Chmiep sua, som sva kom mok kan kamthi tok lư background ngat chmuoy nang bong pek mi. Ba chmiep sua bong bon nok khnie chmiep sua on ba. Ba chmiep sua bong. Som tuo bong bon nok khnie nyom vie chas teu phnek vie ring ksoy ba ot sau ban chan bong bon chang rư thmeun yon ai jeung. Man phleung eh. Chang thmeun phleung ot ai phleung jeung thlop chuop ba. Vie chlai jeung thmeun nang mong. Ta lư mon nok ba kamthi nyom mien sanua sua bong ai hat ai sliep pek samanh neu teah ma chou ruom kamthi. Vậy tới xua đường ngãi bóng trong vai ôn nhẹ nát bóng á mồng mày tới bóng bóng sợ kho xua bấy bóng bóng giặt na cầm thi cái bóng xua nó tăng xịt bẹ ấy chẳng hạn á sụp bóng để chul khi xua tới còn thằng xịt bẹ các bạn nó bóng mà xua luôn thấy bùm mà xua luôn bóng cứ luôn bóng cứ ai cày la nó khảo chơi nó bóng cứ xua luôn xua luôn đây để bây ai xịt móc mù mút bẹp bẹp class đo tập mòn nhẹ na miền na tao đo nặng á bóng có đây ôn nó chơi nó vay à hay là xem nhập sạp ná năng bong miên ở hướng chay mình lấy và hai màn hướng này bong hướng bất hướng mình bất hướng bất bong mình bất sờ rộp màn bỏ chơi hướng mình bất đi mình bất ở này xua cửa xài hướng khó ăn rồi muốn xài mấy nhìn ai mấy ôi tự bắt đầu bong đi mấy cổng bật ra ta lấy bong cửa dạy đáp dân cua chưa màn cũng như là cái gì mà bong ăn cua chưa sao mà đã cắt một thịt kia kìm hai không Man. Ừ, ở đây bóng này. Bóng kia mà tao đọt tè. Bóng kia lưu gì đi kia đi. Mẹ này, cái đó đây kia hàng thì đã cả bóng thì này kia mình hàng mà. Đứa tham mình đứa kia mình tốt chất chứ mà thay lại na lại chơi lưu thì này kia bán thì nó cất yếu ha. Bà, sao nè miên một miên mòn đây. Miên nằm lấy à bằng kia lưu chân chơi. Hay vô ai tao đọt tè thì. Ừ. Thế bà cứ đứng kia mình hàng bóng bên đây bên đây còn phải ở đây chưa thầm đầy vì ấy kia. Hả? Đây chưa thầm đầy vì ấy. Bờ ngày cầm thì bôn chạy buôn ở bên bờ cao nữa, ở bóng nữa. Bà. Hai về tới bây giờ buồn rối. Ô à đi. Xin lỗi đấy. Bọn ơi biết đó. Bây giờ buồn rối. Thì lấy chơi xa thế đạp đói. Thế kia bữa đã khơi đã cái. Tại discount nếu buồn rối nó rồi ta lại pinh. Ta lại về pinh buồn rối hà. Cho hà sắp ơi bà cá đó. Ơ bà cá cho hà đây. Bọn xong là tiên chạy buồn lợi để xây ơi nữa. Bà. Hai về để cho rốn bây giờ buồn rối hả đi. Cái này kia chết chết đúng không? Bánh smoke, bánh smoke đôi mẹn tên. Ơ vẹn gặp lái nhờ bánh smoke ấy thôi. Ờ cà phục bóng ăn sợi on lôi thì bóng dây đường bật công thái bóng bật đật nè bà tụi đây bạn ấy bóng ăn sợi ấm á bọn lôi lôi này bọn đại riêng này bà còn bóng à túa ăn chia sợi này sợi ấm này để sợi bạn đại sợi ấm ơi bây giờ chúng ta bay đấy bạn đại sợi ấm này chân cho một đòn là phục một đại bóng vinh cho nó cho nó bật bà cà bẻ bật pleem cửa phục mày bóng cà mòn hay bạn đại bóng sao na on dù lúc mà đông không chạm sau cặp bóng bay khai bay với nhưng bạn đại bóng sao chân kì đối tượng bông hôm kia mình niềm tiêu chứ nữa bà nơi bây giờ mình mà đại bóng cứ mua dây màn dây màn dây màn xâm xì màn chú có đó bà ấy quả chú mua nó lôi bạn hay ừ hai ẩm xì màn chẳng tay sống còn cầm bông nó hơi sát nà mà đại bóng sát nà ôn ơi lư khô cha cha tha ọt ngôn tức mà khai gọt thông khăn ấy đây có ốp tùm rong có ốp ba có ốp á mà đại bóng sát nà chẳng có lo sả lanh tràn bây giờ mà đang cam pi ấy mà giờ ở bóng nè mua lại đây không A bóng bóng đi rồi bật bật á bật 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 anh dễ cái nhóm bắt chưa đấy anh bóng này sẽ bật một thằng nhện vậy men rồi bật bật a bóng bóng quạt nè chuôi cả nát lơ cả nát pizza lang máu nó cái bông chả lo nè lương cái bông chả lang nè lương nữa bạn còn chuôi cả nát pizza lang đã lơ cô mà ai bóng để lộ bờ rầy ba bóng quạt chụp bẹ bờ rầy mà ai bóng chả lo nè chụp bẹ cho chụp bẹ lại bẹ lang có sả lăn ca từ hay ca cho nó nói men ấy thế ôn cho anh có đi thấy ngay để ca mà đại bong nữa kiểu bao cọp bay mà cọp nư hồn cá rồi gò bọc chân rồng ca nè cho nó miếng ca miếng rồng nè mua là hết sành mai bọt bàn bao cọp bay rồi bao cọp bay bên tay coi thà bọt bao châu không vùng cam thì đây bong nó khang khang bao cầm riem ní riêng bật mà đại bong sạch nè và thương bàn thà không chỉ nào bong ôn miệng bong cắt tay mà đại hồi nãy khơi mấy cái bong ôn bong à cran à poi à kren hay cái bong sạch chính kề này cho nên những anh phải mình toàn kết đo lên kết đo tay nhau mưa mình khơi ừ, mà lại bong prap ở bong này đằng để sao bong côn để bong bà để bong côn để bong lại ở bong này nó sờ lạnh kia chẳng rìa tray để bong quạt sờ lạnh kia quạt speed quạt đã rắm quạt chặt chong quạt sờ máy như thế quạt quạt thả đào thả sập sập tiền như thế bà quạt sờ máy thả như thế có bóng sạch mà chứ mà côn bóng sạch để bây à kêu để bàn cát bong pi khai mà lại bong ở bong rốt thế nào mà đấy chứ nó chẳng ai đây chẳng ai mình đặt bàn đòn mình chơi tơi trong một vòng rồi ta rồi chun phe luôn ở trong nưng nơi lơ phun nó ngả kết mà chập chít ở nưng để bơi chân má ơi thôi đừng miên đấy đừng bùng ra bị kha đang
pung a kênh áo bun nung crop plong cho plong cho lạng nữa ban tay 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 đa sẽ tranh bẹ mì, đa sẽ tranh bẹ mì hột. Bông sẽ ăn biển không? Lớp bờ đa sẽ được nhất mọi đa sẽ một nhóm nè na sẽ chứ mọi đang này nhóm soi na của miền xạ miền thâm anh chọc luôn mà ăn miền ấy chọc luôn sao mà? Ủa này đòi ai chính chọc bạn đấy tệ tạ bạn đấy. Nè. Ôi giật thò. Bông sẽ nói nè na sẽ lấy sẽ ấy hay bị đùm tôi giờ lấy lấy đâu đấy. Ất sao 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 bài? Ôi mui nói thế cao bông nữa. Sạ sợ tờ ấy là miệt đá bầy đá còn bà, con miệt đá bầy đá. Miệt đá bầy đá. Về lời đợi bê con đuôn mà tôi à dạ bầy đá nó bắt sao là miệt đá. Miệt đá bầy á. Ờ miệt đá bầy. Bắt đá. Bắt đá vui tiên. Miệt đá bầy rồi. Được miệt đá bầy. Ok bọn ta lấy xa dưỡng bọn tìm mua chứ bằng. Mày đá không? Bọn gì tư phụ vọt bọn. Bọn đá chụp mau chứ. Bọn mà đá chụp mau bật tay. Mình đã khơi tốt, khơi tốt lệ, bóng tốt là khơi tốt đại lỡ. Bạn này thà khơi tốt là cái nạ ở... Mình được xa lập. Nó mấy này, chẳng sao. Bạn lưng vì nhiên sẽ thật được không ai mua chẳng á. Chẳng là rừng này trong dây chẳng đẹp bóng bóng ní. Vừa chỉ rừng bất đại không tốt chuộp. Chẳng nón dù hai cái nhóm này không ai mua khơi tốt mọi năng. Và bên nâng dục mua nó, dục ngặt. Hai giờ mong bổn dục, bốc nhóm nó nhóm từ trong kẹp. Trong cái bắn á hay trong cái nó cứ miền phum hay phum tự yên mình chỉ prusa bol này phum nó cứ miền phno khmoi đôn tai cái cọp nưng khmoi con cái lông tới cái tới cọp nưng sợ khmoi khmoi miền khmoi toi khmoi tới miền giữ được khmoi phno khmoi miền cục sai ới tới ngóc cái giơ tới cọp nưng slap ới ông giữ được khmoi ông nưng đà bol lộp lộp chăng khno phlai miền sai XL sai L sai M sai S nưng hay nưng cục san than hay chăng mơ tới ta sai S nưng con khmeing toi toi hay ba cứ slap cọp nưng hay pục bong tới chlong kaip nưng hay ngai nưng pục bong tha kaip ra đai khơi ớt kaip ka lang khun chi kaip kaip nưng phai chi chương 10 kg đai chư ớt kaip ba pân nưng ba chang phleung tô nô ủ prư bol nưng prư bol lộ nưng chang phleung tô ba phleung long Q mong chang mo pơl vĩnh á chăng phụ phụ bóng nè nè chạ sno nưng hay nè căn pơl phụ bóng với một khmọ kreng đó tam crai nưng crai ui ông nó bung giấy prusa bol phnoi long q blue long chom chăng khơn tưng ọk khnia bong khơn tưng ọk khnia chong kẹp mưng khơn khơn thum hay jeung mần đai chuop mưng kẹp chăng hay chăng phụ bóng kọt kịt tha kê kê kala khluon rư kê bọlom phnèk ba chăng phụ bóng kọt mần đai bong ngia crai mần đai bong thoy crai kư thơ đao ta rong kẹp nưng mong đó là đó vui sờ lăng mà vừa một sờ lăng bụng bóng phải chăng nhá bóng vừa chạm một chạm vừa nè ưa kẹp nè kẹp ưa men vừa trâu cái gì mà kẹp chưa chứ kẹp chạm bắt kẹp ưa kẹp dậy ưa liệt đạt thế cái miếng đạt à? Ý cái bọn đạt cái si ấy ta đạt đó đồ dương dương miếng đáy cho nó cho một mà đấy. Ồ ba cái nó cứ ở miếng sập ria đấy dương miếng sập ria cái nó cứ do đạt cơ sập ria đạt nó tranh tới lật trong sạt ấy mất đào sạt sạt máu si ô hoạt động đại miếng sập ria cái miếng đạt cơ sập ria ba chập bắp cái ưa cái tay cái trường nhưng mà bóng chập màu cắt cắt đại biểu bọc ngọt thấm ăn thấm à đọc lo riêng hay bong lòng pru sờ bong hay quạt thà bơi dương mình thơ trắng vì nằng thơ ấy say nhiệt mà bơi dương mơ khỏi ai nằng khơi ai ai được cho cả ma do mơ chơi ấy bong say mình nặng hơn cái mũi say mình đau bồn vậy mọi mình tên mong say mình đau bồn hái quạt đào mốc lử phớt bụng bong đào cày hay cơ bản là câu nè còn anh công nghệ cày nó còn á vì pru sờ bong hồn được thật có nghĩa cao rồi trong bóng đá bóng nghĩa cao rồi bóng đá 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 lưu sâu prong cao trong bóng lưu sâu á đó lưu sâu prong lưu sâu chăng ạ à cơm này cao rồi ba biết không
្រៅបងនៅគ្រឿនចុះគាត់ធ្ងោតអីវាហត់វាធ្ងន់មែនកែវាចឹងហ៎មែនទេកែគួរឲ្យចូលទៀតបងឲ្យងាកក្រៅលសូលអឺប្រុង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 បងងាកក្រៅទេបាត់ហើយមិនក្រៅមានអីអាគ្រឿននៅគ្រឿនដើរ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 អឺចូលដល់ក្នុងភូមិគេគាត់ដល់ជុំភូមិគូព្រឹបលូសូសំលេងយំយំយំជួយផងជួយផងជួយផងលេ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 ងរបៀបខ្សៅខ្សៅឬក៏ពេញពេញតិចមកលូសូខ្សៅខ្សៅអូនខ្សៅជួយផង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 បងងាកមើលទៅគេបើកទូទស្សន៍ឆ្លែងចេញពីទូទស្សន៍អូឆ្លែងចេញពីទូទស្សន៍ទេគេមើលទូទស្សន៍គេមើលទូទស្សន៍ដើរទៅមុខទៀតមុខមុតគាត់ដើរមកហ្នឹងបងបងយល់បងងាកក្រៅគ្រឹះនៅក្រៅបងបងសើខ្លាញ់ម៉ាណាគ្រឹះនៅក្រៅបងបាទបាទលឿអដាមស្វាយអដាមស្វាយវាកំពុងខាច់3ម៉ែត្រទេលឿអដាមស្វាយហ្នឹងហងឲ្យបងភ្លឺភឹងឆ្វាច់គេចាប់មន់តែគេចាប់មន់លក់ការខ្មោចឡងមកឡងឯងអត់តឡងអត់តឡងទៀតអត់តឡងអត់តឡងជួយផងអីផងអាជួយផងផងគេចាប់ទូទួទៅអាមន់ស្អីឡើងនៅលើអដាមស្វាយហ្នឹងមន់ចាប់នៅលើអដាមស្វាយគេចាប់ពីយកបាយព្រឹកឡើងបាទចាប់អូបាទមកដូចតែវាខ្វាក់មន់មន់ខ្វាក់មន់ដល់ចាប់មន់ផងអត់ដែរព្រឺទៅឃើញគេចាប់មន់លើដើមស្វាយលកើហ្មងផ្សែងមកផ្សែងគាត់អាផ្សែងនិយាយស្មោះត្រង់គាត់អាផ្សែងកែបចុះដល់ផ្ទះភ្លាមអាកែបបងយំហ្មងយំងាវងាវយំយំហ្មងបាទវាឃ្លានបៅគេទៅទូចអូទៅទូចទៀតទៅទូចមិនខ្លាញ់កែបទេអត់តន់ឡងទេអត់តន់ទៀតអត់ឡងទេវាឃ្លានបៅវាឃ្លានបៅវាយំងាវងាវឃ្លានបៅចឹងពុកបងចាប់ផ្ដើមបកាត់ភ្លើងស្លងកែបនឹងស៊ីស្គាល់ទៅយប់បងគាត់ថាទុកព្រឹកក៏បានដែរតែទុកព្រឹកវាខ្លាចទៅស្អីផ្សេងណាអងដូចកេះគេអត់ឆេះកេះឈុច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 ដូចកេះគេអត់ឆេះដែរគេអត់ឆេះដែរអស់គេហ៎អស់គេហ៎សោកគូចមកអស់គេសាខ្មោចលោឬក៏ដូចកេះអស់គេគេអត់គេអត់តន់ឡងទេអត់តន់ឡងទេអត់តន់ឡងទេដូចកេះវាអស់គេអស់គេអស់គេគាត់ខោលុញមនុស្សមកដល់សំដៅមកពុកបងហ្មងដល់មកលុញមកដល់កាត់មកមុខពុកបងប្រុសពុកបងចាប់ភ្លឹបចាប់ជាប់អីគេហ្នឹងឲ្យដូចកេះខ្ចីចាំវាមិនដែរគេមិនតន់តែដឹងថាម៉េចផងគាត់ដើរមកគាត់ឃើញកេះអត់ឆេះគាត់ឲ្យគាត់ឲ្យគាត់គេខ្ចីបាទរឿងប៉ិតអូនណាអត់មានជឿអើបងនិយាយផ្ទះម៉ានខ្ញុំមានដៃជឿអីឥឡូវជឿណែអញ្ចឹងគាត់កាត់ភ្លើងឆេះកាត់ភ្លើងឆេះចាប់ដើមទឹកពុះដាក់កែបនឹងចូលកែបនឹងដាក់កែបចូលតែឥឡូវទៅខ្ញុំសុំកាត់តិចកែបនឹងពុះវាសិនឬក៏ដាក់ទាំងមូលទៅស្ងោរសិនដាក់ទាំងមូលស្ងោរទាំងស្បែកបកស្បែកដកដកស្បែកវាចេញហ្នឹងអត់ទេយើងហូបនឹងស្បែកហ្មងអូហូបនឹងស្បែកអូនអើយនឹងនិយាយព្រឺសបុលទៀតគាត់ដាក់កែបចូលក្នុងឆ្នាំងភ្លាមហ៎លឿអាតបុលតបុលតែយងប៉ោងប៉ោងនំរត់ទៅតែលីងខ្សល់ភ្លៀងភ្លៀងម៉ែម៉ែខ្មៃលោហ្នឹងអត់លងអត់លងអត់លងអត់តលងហ៎ភ្លៀងភ្លៀងភ្លៀងតែមរត់តែឯងឡាយសើមឡាយសើមអូអត់ឯងធ្លាប់អង្គុយដាប់បាយហាលភ្លៀងយត់តែតែតែភ្លៀងយើងបរត់តែតែដល់វារត់ចូលភ្លៀងខ្ញុំអង្កែសង្ស័យបានឡងអត់ទេអត់ទាន់ឡងទេមកចាប់ផ្ដើមស្ងោស្ងោចឹងបាត់តែគ្រឿនទៅណាសងបាត់គ្រឿនវាដេកទៅយប់ទៅវាមិនដេកអូយប់ហើយអត់ក្លៀនលែងក្លៀនមកវាហត់មកវាហត់មកហត់យប់ហើយម៉ោង2:10ទៅវាមិនដេកបាទវាដេកអញ្ចឹងកបងញ៉ាំមើលពុកបងចាប់ផ្ដើមញ៉ាំពុកបងគាត់ហាច់អូសាច់កាប់ឡងប៉ិននឹងអាភឿវាឡងសស្គូបាទគាត់គាត់ទាញមកប៉ិនប៉ិន3មរៀមគាត់ទាញមកញុកមាត់បងញុកបងបងហាមកញុកបងភ្លាមបងចាប់ដើមចាប់ដាក់ចាប់យកសាច់មាត់នឹងចេញសាច់កាប់នឹងចេញបាទទាញមកទាញចេញហ្មងបងបងអត់អត់សន់ស៊ីទេបងយកមកជ្រក់ថ្ងៃសិនអូស្ទើរតែជ្រក់វាសាបហ៎តែតែតែឡងណាទឹកត្រៃនឹងប្រោយអត់ទេអត់តឡងទេអត់តឡងទៀតអត់តឡងទេស្មានឡងអាទឹកត្រៃនឹងឯណាដាក់មាត់បងបងចាប់ទាញចេញនេះបងយកមកជ្រក់ត្រីសិនបងញ៉ាំបាទញ៉ាំហើយថ្លើមយកនោះថ្លើមវាលេងថ្លើមចូល3មរៀមមកថ្លើមពុកបងបងហូបពូនិយាយញឹកថ្លើមភ័យដាក់ចូលចានបងហូបចឹងបងរៀបហូបបងសេកទឹកបងទៅឲ្យទៅផឹកទឹកឡងអាកន្លែងផឹកទឹកនឹងបណ្ដោយបងទៅផឹកទឹកមកវិញបាត់ថ្លើមបាត់ថ្លើមហើយមើលបាត់ថ្លើមបងសួរថាបាត់ថ្លើមណាអើអាគ្រឿនស្អីខ្ញុំគ្រឿនដេកហ្នឹងវាងើបមកស៊ីងើបមកស៊ីដេកវិញដេកវិញអូវាងើបមកស៊ីវាស៊ីវាស៊ីហើយវាទៅដេកវិញអញ្ចឹងឪពុកបងអឺនៅសល់មួយកណាត់ខ្លួនទៀតបាទគាត់ចង់ឆាគ្រឿងគាត់ចង់ឆាគ្រឿងមុខទៀតបាទហើយទៅគាត់ថាគាត់ដេកបោះទៅក្រោយផ្ទះប
bong tròn luôn à mấy chú lừng mất ngắt đó nó bò trong hiện tại tròn luôn cho mà phơi phơi luôn giật đục sợ vô nhở sợ sợ mà chuyện tai quê nhở sợ bằng ai vậy mình sợ bong này nó quê bò trắng bong cả bật mũi chặt chuột bán bầy cừu cắt cái đây chứ sợ ai kia chứ cái đây sợ cái đây đấy cái đây đang bị thật cho nó bị về vậy à cùi mãi đây vắng vắng bong cả bật luôn bong chặt bán bầy cừu chạm chớp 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 bay cô là quả chạm bắn bay cô luôn xua akron dùng mông nga mày bọc đai tròn tay bìa không đây ấp à xây tao lao với đây đây cho đất bay bọc tròn tay nôm hết đây nôm đây chạm đam xía nữa xía đây nè phải đây chứ phải đây bong bật đây bong khinh phượng nơi nơi chung một bụi phượng của bắn về đây là cỏ hòm lư lột bóng phơi trong nhòa sạch vì nhiên cái bà nắng á bóng đau từ mơ bóng tại bóng ấy kết tham bạch đá về để khơi nhà nắng từ bóng á bóng bóng chọn đằng xây kì tại khai vậy khai và tại bóng chọn đằng mà bóng đi bóng vào đây cảm thi chắc bóng bóng khai bóng mình không vui bóng lại bóng chọn mơ bà hôm lưu lưu bóng từ mơ ở bóng chụp ở đây thầy thầy có chưa coi phải lưng đây này bỏi thở cái lưng đã phải ăn chua đấy vậy sao phải lưng này phải bớt lưng phải tục quạt ro từng khao đấy bên viên về đây lần phải cái bớt lưng tiền thì bong xong xài này này bong từ mỡ ở đây ở đây những cô để phải lầm láng thôi mà đã thì đừng thôi mà đã đừng thôi đã chẳng ai bắt ban lồng à bị ai mẹ cá lồng ấy mẹ cá lồng lưng này đấy bong miền hướng to lâu mọi cho dù sao em dù sao ấy thế mình sao thì ông ơi bữa xanh kẹp hoặc chừng ngọt với nâng chân gọi nhưng phải đâm từ mọi group group cùng lông thường kẹp lông thường là bó xì bởi thả lông lông thu mọi thứ ấy của mạch có hay thả lông thường bởi dây đức mình được phát tên công mà sao lông thường cho mình xảy hướng cái chớn à biết lông thường kẹp và bắn có ba lông thường thầy đáy thầy tụ thấy thông á bông bông dây này ở bên rừng này nà tê rừng bật tè mà đòn nắng ấy bọn anh vậy mà em chưa ăn chưa bà hãy thua lọp bê khá bong bong bị đau bong khách mau nhau ôn hãy bong cháu đó nè ở phục bong mình là phục bong cha cha bị đau ở đây đã lưới cái đại phi qua xạ sọp máu á chân mau ấy nên cái dồi liên tục đồ ở cái bên phắc á ở cái đại khu luôn nè đại thua lọp nè ở đây lọp tận lư nắng ấy bong phắc toàn một mặt kia nữa cửa kia nó sờ ấy kia nó sờ nhưng thay bọn anh chiên bong gì bong đăng tràn đăng sầm đại anh đây bong phắc tức mau tức ấy nó bóng phật em chơi bóng nó chơi sao mai cha bà đam ấy có quật ở hậu và nâng ai quật tha thì chơi sai thì chơi ấy chẳng hết á bà hay riêng để bóng khai chính kế để bóng khơi mình chỉ mọi ấy để kê thơ tam phơi à mon chăng cái bóng khai cho nó bóng khai cho lắm ông này thơ tam phơi nữa kho mà nghe nghe nữa à mon kê vé chỉ pi hơi ui pi rồi đã chăng tam phơi nữa hay bảo vợ à và kho mà nghe nghe luôn rồi ấy bóng thua khơi nhờ tia này tia kê chật khán nó kê chừ bà cái giờ càng cái đá phơi bong đào tôi lưu phơi chấm bong prapu bong prapu vậy mua lên mòn đâu cắt chẳng to mòn hay pi cái lô prapu bong hay bong prap ở bong tiệt ở bong tiệt ở bong từ mơ bắt mòn nưng từ đó tiếc khi pu bong phun bòi khai pe pu bong có mình khai gì còn bà khai từ bong đó chẳng bơ sờ rộp chỉ cái đây máu bong mà đôi chiêu mình ban chụp máu chụp ấy đôi tình này sai dân mình ao chụp máu chứ bà ta bờ bong toa mà bong khay mà nè bong khay khmoi nè vô được bong khay khmoi nè thì nó khay thằng khay gì khmoi để khay cái thang khay khmoi khay buộc khay ai khay bị lấy rồi này khay bị đã cho ai chẳng thấy ê bởi dương mình khâu dương không khay nắng là bây dương khâu bạn dương khay dương khâu dương khay để sao dương khâu bà dương khâu này ấy bà dương khay buộc còn bị lấy nên chắc để cái này dương miên mũi chia chúa bị lấy áp ra đây chúa về cả bong thư nóng bong thua sao ọt bẹ mũi mà nóng bị chập sai lăng bẹo bộ đau đầu bling mùng ót chuột bling nhưng bling thế nào ót cắt chết đi khát sai là ót bẹo chuột tiền à lôi tiền chuột tiền mà chẳng dưng bởi dưng mình khó dưng còn khai bling cho xem đẹp lấy bọ đai chuột luôn anh sao mẹ này bằng ót đai chuột luôn anh sao cho xem đẹp bọc bóng có đai chuột vậy bóng mình đai đằng đai lư vì cha cha còn dậy to này lọt lư từ cha dậy to cái nia bàn tay bóng cất thả đừng quan vậy bật ọt đấy na, bàn tay lưỡi vậy chà đây, khmoi vậy đứng khmoi chọn co khmoi vậy ấy đứng đôi tia này chật tia bò nó miên lại chọn co miên ấy chẳng này ổn miên lại chọn co chọn ấy chẳng này miên lại chọn co ngọt chọn ấy chẳng bàn tay bóng khá nha, bàn tay bóng mà đá chụp khmoi sao, bóng trong bị chụp khmoi bóng trong chụp mất
ចង់សំណែសំណែហ្មងអីមិនចង់សួរខ្មោចមើលរកឲ្យស៊ីអីស៊ីសំណែស៊ីសែងធុកសែងបរិយអីចឹងទៅមានអីដឹងអេខ្ញុំស្មានទៅមួយខ្មោចវិញក៏ដឹងខ្មោចស៊ីអីអេណាបងតែប៉ັດខ្ញុំមានអារម្មណ៍ថាបងឯងធ្លាប់ជួបដែរបងឯងផុសវីដេអូប៉ុនបងឯងចូលអីអូនឹងរឿងប៉ិតស្ដាយសំតាមានបងប្អូនខ្លះគាត់ថាប្រពន្ធបងសំដែងបងកង់សួរទៅវិញថាសំដែងលក់អីលក់អីដាច់បាទបាទនៅតែគិតមើលឧទាហរណ៍បងថាអនឡាញលក់លក់អីគេដែលថាលក់ស្វាយលក់អីចោះហើយយើងខ្មោចចូលតើខ្មោចចូលវាតែកទាញអីគេចង់ញ៉ាំស្វាយមិនសួរអនឡាញមើលពេលខ្លះយើងអាចគិតថាជា marketing ឲ្យគេ like page ឲ្យគេ share វីដេអូហើយបងល្បីស្រាប់ហើយហើយក៏គ្មានប្រវត្តិនឹងយកមកវីដេអូហ្នឹងដើម្បីនឹងប្រម៉ូត page ដែរពូជបងគ្មានទេអញ្ចឹងណាហើយប្រពន្ធបងក៏មិនអ្នកសំដែងដែរបាទបាទគាត់មិនអ្នកសំដែងតែមកលើបងជាអោសអោសមកសំដែងមកអញ្ចឹងប្រពន្ធបងគឺជារឿងពិតហើយជម្រាបបងប្អូនថាមិនមែនជាការសំដែងដើម្បីបាន view អីទេហើយក៏មិនសំដែងអញ្ចឹងនឹងទៅលក់អីដាច់ទេអូនដូចបងនិយាយអញ្ចឹងបាទតើខ្មោចចូលទៅលក់ស្វាយដាច់ដែរឥឡូវអូនហើយតែឯងសំដែងជីម៉ូតូចូលក្រុមឡានហើយតែឯងលក់ដូចកេះតើអាការចំណាយពេលជីចូលក្រុមឡាននេះតើចាប់អារម្មណ៍ដល់គេទិញដូចកេះអត់ទេឬក៏អេបើសិនជាឯងជីដួលចូលក្រុមឡាននេះប្រម៉ូតថ្មីហ្នឹងអូខេថ្មីរឹងមាំអូមិនមានបញ្ហាដល់ថ្មីឡើយខូចតែម៉ូតូហ្នឹងអូខេអាហ្នឹងវាត្រូវត្រូវត្រូវបាទបាទបាទអេបងវាថាប្រម៉ូតថ្មីហើយដែរខ្ញុំមិនមើលវីដេអូហ្នឹងដែរឃើញវីដេអូបងមិនមានណានៅមានទេបងគាត់លើសំឡេងណាក៏បងនៅមានអារម្មណ៍ភ្លឺខ្លាំងណាស់ចុះបងអស់រមើលសិនណាគាត់លើសំឡេងបងប្អូនអងគ្នាគាត់លើសំឡេងបងប្អូនណាមានអ្នកមើលអ្នកមកអងគ្នាបងតាំងទូយ៉ាងបតើវិញទៅបាយស្ដាយក៏ស្ដាយក៏ស្រឡាញ់ស្រឡាញ់ក៏ស្ដាយក៏ស្រឡាញ់ក៏ចង់នៅតែនៅមិនបានទេបីរូបរវល់រូបជាប់មានប្តីមានកូនហើយទៅចាស់តោះដល់មកណាស់ហើយតោះអញ្ជើញនេះពេលដែលជិតចេញទៅវិញអ្នកមានសម្ដែងទេអូនមានសម្ដែងទេហើយបងនិយាយពីដើមហេតុដើមហេតុពេលថ្ងៃពេលថ្ងៃប្រហែលជាម៉ោង1ថ្ងៃត្រង់គាត់ជាមួយបងស្រីបងសេដាហ្នឹងដែលខាងជើងធ្វើសក់ហ្នឹងបាទតើបីលពាក់នៅអាភូមិទៀងដែលស្រុកកែបហ្នឹងបាទប៉ុន្តែចំនួនបងនោះវាព្រៃច្រើនឥឡូវសើមានសើមានព្រៃហើយអញ្ចឹងគាត់ទៅបេះលពាក់គាត់ដើរបេះលពាក់ពេលថ្ងៃហ្នឹងមកវិញធម្មតាមានអីទេធម្មតាពេលដែលជិះឡានតាមផ្លូវជាតាមផ្លូវគាត់អង្គុយម្លឹងមុខបងនេះតែញឹមនេះញឹមហើយគាត់ថាអូនចុកទ្រូងនេះប្រសិបលមែនតើណាគាត់អូនចុកទ្រូងចុកទ្រូងចុកទ្រូងហ្នឹងបងអត់មានអារម្មណ៍អីទេបងគាត់ជិះធម្មតាបើតើគាត់ញឹមមើលគាត់ធ្វើយ៉ាបើថាបងគាត់អូនថាគាត់មើលបងមើលអីចឹងគាត់មើលដូចនេះនេះបងនេះនេះគាត់នេះនេះបងចឹងគាត់មើលបងមើលគាត់មើលបងចឹងអញញ៉ាំទៅបងបាយភ្នែកមកចំដាក់មកចូលវិញបងហើយចាប់ហើយបងចាប់ដើមព្រឹកក្បាលខ្ញាក់ខ្ញាក់ឯងមើលព្រឹករបស់បងចាប់ដើមព្រឹកក្បាលខ្ញាក់ខ្ញាក់ខ្ញាក់ថាបងថាអាយ៉ាប្រពន្ធបងអត់ចូលមានអីហេហើយគាត់ត្អូនចុកទ្រូងហើយបងមានដូចបងព្រឹកក្បាលខ្ញាក់បងឡើងព្រឹកក្បាលហើយឡងញ័រខ្លួនហ្មងតែបងឯងចាប់អារម្មណ៍ថាមានអមនុស្សឬក៏គាត់ចាប់បានបងឯងមានអីហេបងចាប់អារម្មណ៍ខ្លួនឯងហ្មងមកគាត់ថាគាត់មានអីហើយបើអីគាត់មិនដែរអញ្ចឹងឯងបន្ទាប់មកដល់កំពង់សឹងគាត់សុំចុះនោមគាត់ចុកទ្រូងបងរិតទ្រូងគាត់មិនសាយគាត់ទៅគាត់ថាគាត់ចង់ចុះនោមពេលដែលចុះទៅនោមហើយងើបមកវិញព្រឹកបងខ្លាំងទៅគាត់ចាប់ដើមមើលបងកាន់ខ្លាំងសើចតែបងទៀតបងសួរបងហើយបងសួរបងដឹងបងសួរបងសួរថាពីណាគេបិទបានចឹងពីណាគេបិទបានចឹងហើយបងចាប់ដៃពុនបងឡើងជាប់បងខ្លាចគាត់លោតតាមប្រវុច
phải quật hạch bậc phía rốt ấy chẳng hạn ba ba quật hà sẽ lãnh rụp nâng dư hơi sẽ lãnh bà bôn bóng dư hơi yeah. Hơi quật ta mau tăng biệt thằng ngày quật ta mau quật xông tư dù môi quật xông mà tư lên nhì dù bôn hồ đi quật xông mà tư lên tư ở sqo tê tê quật thơ ấy tê quật xôn dạ quật dễ chẳng mong hay quật xô thật này nhưng bà nà kê quật xô thật nà kê hay bạch bàn mà thẻ tội ấy môi chập nâng cứ tha ơi vậy anh tại sao lại thế vậy xua tại chi bà kho chi ấy rõ đong nữa à anh đang tam thai sao anh đây mình chăm mắt chăm mà lại mày sang cua mày dồn hoa lên lơ sang cua chăm mày đấy mình chăm mắt mày chỉ là mày chỉ thầm na này. Chỉ thầm na nè bà sân thì mình đang đi mình thấy nè có dừa bán ở đó đây dừa dừa luôn ngày mình chăm thế lơ sang cua bây giờ mày làm sao đi bay pi vào đây bong cái đầu quật là vui là ghê mình đắng, bên tai là rom bong pin đắng á, bờ sân giật quật mọi châu, bong o chieng, chieng để quật về mà đây, ba, rồi ai miên phải ôn say bong muối, quật riêng cho nền thế e, bên tai một ban thế e ban ở nền thế c, quật ba đời chia miên phải nhà sẽ rom, tôi rom ngày nưng, lên tham là hồn, chẳng bong miên bong pay mình tiền, bong pay nưng mình men pay khai mọi châu này, bong pay khai quật miên phải nhà sẽ rom. Bong phơi khăng mình tên mong bong xua quạt đấy quạt tình giấy bữa quạt giấy tầm mà chẳng nói tha ô quạt mau bị phum tự yên nâng đẹp và bốn bong tự bay là bẹ nâng tầm mà phơi mau chẳng á bong bong chưa thật mọi chỗ xong này bữa nay bữa khác quạt giấy bữa đương chi chuyển hoa từ Australia Mỹ ta tam thải xa bong này nè mấy bạn tam thải xa bong hay cả tháng ngày như rồi ngày nắng ngày ngày sợ là em đợi thu cái ấy đi thấy bong mà đây bắt nói tê nói tê phải không miền này tia bong này nư cột oi ba ba bong bong đây ban oi tê cột thải bong tràn nó còn dây bong tràn thấy dây những sợi dây sợi thà sờ lạnh thấy bong chỉ nôm thì lên bong dây lên điện thà bây giờ anh sờ lạnh như ấy chẳng á nữa mà đó tia phim bong em mưa bị ô mà đó tia cứ cột chỉ là cột cứ cột plap đồ pi pi sấy mà pro mong bong mới chỉ là vấn đề pro ơi bốn món mình chỉ là trắng tê nè mà đó cứ rò cái ai sẽ mồm nè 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 cái bây giờ đặt quá đấy nhé nè nhé đó cứ mơ riêng kê kì mơ ấy từ rơ tu mồm nhé nhé ấy từ nuôi mơ đứng trước bàn hàng con đang mà được pro bà con đang mau bị phun để yên đang ngay bữa nay con trăng gì mà vay nan bong nè anh đã nhẹ phơi rồi, tam áo mai về phần năm, up score rồi, up score rồi, mười giờ đặc ở đây mười giờ đặc hai ní cả ai bong bong mền cái bong tao đào té hờ tu cả ai cái chân tay tu cả ai nè à tao bong video tao bong tao bong thoát ba môn phong phát nè video thế nè tao bong sang say à video tao bong bao đấy bao toàn phao hàng bong bao bán phao hàng năng cái đấy video tao bong hay như bán phao không bị không Facebook ấy bong sang say cái bong sang say bong sang say biết ban mơ một bong mấy bạn nhưng đã bong thấy vậy mình ai thơ đó spin lại lương anh đang trong phận phận tề bong mẹ rắm tha spin lại lương đang miên miên nhẹ can miên nhẹ can thẻ xe giang tư ôi vậy bây giờ bỏ lại con vậy không ai nhá có thà anh đó spin lại lương đang tới phận phận tề anh nhá một phần cơ bản thôi miên sợi này nè miên thọt cho à ban thọt đi à bịa nó nè nè cái đấy ăn sầm tai như nó nè ăn ban phơi thì bị tao này bông chích xua mồng bông chích xua mồng hay quạt mèo rắm khơi spin lại lưng quạt khàn ngó bằng ấy đằng rương tăng tẹt đạp lên đằng rương bằng đằng rương bằng đằng rương
គាត់ថាអូយដល់ស្ពានអ្នកលឿងញាក់បានទៅទេបានផុតជាអ្នកលឿងទេនិយាយព្យាយាមនិយាយនឹងពីរបីដងព្យាយាមនិយាយរហូតបងថាអាយ៉ាបងនៅស្ពានមួយមួយសិតតែមានគ្រូធំធំណាបាទបាទក្នុងការធ្វើកម្មវិធីក្រុងបាលីអីអីចឹងណាតែយើងនិយាយចឹងអ្នកមិនជឿគេថាអានេះគេតែនិយាយតែយើងនៅក្នុងប្រទេសមួយដែលពោពេញទៅដោយជំនឿវប្បធម៌ចឹងវាមិនអត់ទេបាទអញ្ចឹងបងជឿអញ្ចឹងគាត់មកដល់ស្ពានអ្នកលឿងគាត់អឺខ្ញុំបងយល់ថាអឺដល់ស្ពានទៅវិញទៅវិញមកទៅតស៊ូទៅអញ្ចឹងបានមកដល់ផ្ទះបងក៏អុជធូបបងអុជធូបសុំហើយក៏បងខលវីដេអូទៅមេឈៀងរត់នេះមេឈៀងរត់ហ្នឹងណាបាទខលវីដេអូទៅគាត់ខលវីដេអូនិយាយមើលប្រពន្ធបងហើយគាត់និយាយគ្នាធម្មតានិយាយគ្នាធម្មតាទៅហើយអ្នកខ្លះថាមិនក៏ខ្មោចចូលមេខលវីដេអូនិយាយគ្នាហើយគាត់និយាយធម្មតាហ្នឹងនិយាយគាត់និយាយជាមួយយើងគាត់និយាយគាត់និយាយភាសាមនុស្សអីរៀងលើខ្វះចឹងណាហើយគាត់ថាម៉ោង12ចេញទៅវិញម៉ោង12បងចាប់ដើមអុជធូបអុជអីទៅនិយាយទៅចេញមែនពេលមុនចេញអូយនេះមុនចេញគូស្រេចយំខ្លាំងណាយំនេះហ្នឹងបាទហ្នឹងអាវីដេអូចុងក្រោយហ្នឹងគឺអាពេលចេញនេះពេលចេញនេះពេលចុងក្រោយនេះនេះបងចាក់សំឡេងដើម្បីកំដរឲ្យគាត់ចេញបាទដើម្បីទៅវិញនេះអានេះដេកផុសមិនអស់នេះតាប៉ិតមានវែងនេះតែបងខ្លីៗអានេះរឿងពិតប៉ិតមិនមែននាំតែចាញ់ប្រហែលម៉ែនាទីដែរមក12ហ្មង12គាត់មក12គាត់លែងរោលែងស្រែកគាត់សងប់ដេកទៅប៉ុណ្្នឹងឯងអត់មានថាពេលចេញនឹងឲ្យថាដកកឬក៏ថាដៃក៏ត្រាក់ជើងបកាច់អីអត់ទេពេលដែលគាត់ចេញគាត់តែឃើញគាត់ឈប់កំនេះបើនេះគាត់ឈឺចាប់ខ្លះគាត់ចង់គាត់ស្រេចគាត់ជុំគាត់ស្ដាយពេលដែលពេលដូចស្ងាត់ដងបងមកថតដល់ចាប់ស្ងាត់ហើយអាចថតដល់ស្ងាត់វីដេអូវ៉ៃណាមិនសំដាយទេណាវីដេអូរាប់ម៉ោងវីដេអូហ្នឹងម៉ោងបង5ម៉ោង12:00មែនណាណែអើនេះមានហ្មងនេះវីដេអូមានណាអត់ទេផ្សេងវីដេអូវាអត់មាននាទីហ្នឹងឯងយល់ឡើយតែក្នុងទូរស័ព្ទបងគឺមានអេបងនិយាយកុហកមែនទេតោះខើឃើញអត់លឿននេះហើយបងនិយាយមានកុហកទេម៉ោង12:00ហ្នឹង12:00ហ្មងនេះហ៎អត់ឃើញបងធ្វើចេះបានអត់ទេឲ្យនេះឲ្យឥឡូវកាមេរ៉ាចាប់ណាបងអូនអស់នេះជាមួយខ្ញុំធ្វើចេះបានឃើញ screen shot សិនណា screen shot ឲ្យប្រហែលហ្មង screen shot ចេះមកអូខេហើយយើងបរិជនេះបរិជប្រិជវីដេអូ screen shot មិញណាបងអូនអស់គ្នាណាម៉ោង12 AM គត់ណាបងអូនណាមិនមែនជារឿងសំដែងទេបាទមិនមែនជារឿងសំដែងទេបងអូនអស់គ្នាបាទហើយខ្ញុំនិយាយរឿងពិតណានេះបងបានចាប់អារម្មណ៍ម្ដងមើលអានឹងនេះបាទបងបានចាប់អារម្មណ៍ហ្នឹងបងអស់នេះឥឡូវកាន់តែនឹងខែ10ថ្ងៃ8 2021 ម៉ោង 12:00 នៅអាស័យកែវភ្នំពេញអាស័យកែវនេះព្រឺបុលនេះពិតប្រកបអូនណាមិនមែនសំដែងទេនឹងសំដែងទៅបងនិយាយចឹងតើសំដែងខ្មោចចូលឲ្យទៅលក់អីដាច់បើអូនឯងធ្វើដួលម៉ូតូឲ្យធ្មេញរឹងមាំអានឹងអូខេបាទត្រូវបងថានឹងត្រូវចោះនេះវិញសម្រាប់ស្អីឡើងគាត់ចាំអីខ្លះអូខេស្អីឡើងទៀតស្អីឡើងគឺបងជប់នឹងបត់ដេកឯងបងភ័យមែនតើបងនៅតែមានចិត្តថាបើគាត់នឹងចូលម្ដងទៀតប៉ុន្តែបើបងភ័យរឿងខ្មោចចូលបត់ភ័យហ្មងនេះព្រោះអីអារឿងខ្មោចមកចូលនឹងគេមានចូលឡើងសោះសាច់អស់ហើយវាអត់មានអីចម្លែកទេអូនបាទហើយសូម្បីតែសូមនិយាយបែកតិចទៅដូចគ្រូដែលមានព្រលឹងវិញ្ញាណអីចូលហ្នឹងអ្នកខ្លះថាមិនជឿពេលខ្លះបងជឿតែមានព្រលឹងចូលប៉ុន្តែគេថាព្រលឹងហ្នឹងជាស្ដាច់អីឬក៏ជាបារមីធំអីបងមិនជឿទេអាចតែព្រលឹងធម្មតាហើយសំដែងអញ្ចឹងទៅមនុស្សសាច់ក្រៅធម្មមនុស្សបើថាមនុស្សក្រៅអានេះគេហៅភាសាអីមនុស្សក្រៅទេមនុស្សផ្លូវល្ងឹតអីចឹងបាទអមនុស្សអើអមនុស្សអូខេបាទអមនុស្សអាចនឹងអាមនុស្សចូលគឺថាយើងសូត្របន់ឲ្យគេចូលក៏ចូលដែរគាត់ថាបើថាឲ្យគ្រូធំបងធ្លាប់និយាយម្ដងរឿងគ្រូធំនាងនាគនៅប្រាសាទអង្គរវត្តអីហ្នឹងណាបាទបងធ្លាប់និយាយម្ដងដោយសារអីបើថាមកចូលធម្មតាមិនអីទេបើថាយកបារមីនាគបងអង្គរវាចូលជាដួងព្រលឹងជាតិវាដូចជារបស់បងដែរបងខ្មែរយើងមានកាតព្វកិច្ចទាំងអស់គ្នាបាទថែរក្សាឈឺឆ្អាលបាទក៏នឹងបងនិយាយដែរបើសិនតែនាគមហាអង្គរនាគក៏យើងងាកចូលតាមអំពើចិត្តអញ្ចឹងវាសាបអស់ហើយ
បាទអញ្ចឹងបងគិតថាចូលមែនប្រហែលអាចជាពលឹងធម្មតាអីចូលអីចឹងធម្មតាធម្មតាទេប៉ុន្តែគេសំដែងធ្វើអីចឹងណាឬក៏ព្រាយអីអីអស់មែនបាទប៉ុន្តែមានចូលមែនហើយរឿងចូលនេះគ្រួសារបញ្ជាធម្មតា20គ្រួសារមាន2ឬ3នាក់ហើយដែលមានចឹងចឹងចូលម្ដងក្នុងមួយជីវិតនោះមិនអត់ទេហើយវាជារឿងពិតកុំប្រកែករឿងពិតហើយប្រពន្ធបងបន្ទាប់មកគាត់មានអីទៀតទេអញ្ចឹងបងក៏ទៅរកគ្រូមើលបាទបងទៅផ្ទះគ្រូផេះគ្រូអង្កាមទៅរកគាត់មើលគាត់មើលគាត់ឃើញថាអត់មានអីផងអត់មានអីទេអញ្ចឹងបងកាន់អភ័យទៀតបងខ្លាចថាគាត់មានបញ្ហាខួរក្បាលដោយសារគាត់គិតជីគិតអីច្រើនអីចឹងណាច្រើនដូចកូវីដទៅនឹងអីកូវីដបងកូវីដកូវីដចឹង2021ពេញកូវីដខែ10នៅ stress នៅអីចឹងធម្មតាយើងអ្នករោស៊ីយើងអ្នកអីចឹងវា stress អីច្រើនគិតចត់អីក៏មិនដឹងគាត់បងខ្លាចគាត់នឹងគិតបញ្ហាខួរក្បាលនឹងធន់ធ្ងរហ្មងបាទធន់ធ្ងរមែនចាំបានបងតែនិយាយថាបនឲ្យខ្មៅចូលទៅវាស្រួលដោះស្រាយជាងបញ្ហាផ្លូវចិត្តបញ្ហាផ្លូវចិត្តបញ្ហាស្ទះអារម្មណ៍ខួរក្បាលអើយបន្ទាប់ពីរកគ្រូផែគ្រូកាមហើយគាត់ថាអត់មានអីទេគាត់យកធម្មតាគាត់ដាក់ដៃអីគាត់នោះមកដៃញ៉ាំឃើញហ្នឹងមកគឺស្រេចដូចកញ៉ាំខ្លែប្រពន្ធមកដាក់បងអត់ស្រេចអីទេធម្មតាតោះមកគាត់ឲ្យផឹកទឹកអីទៀតនោះទឹកតឡាយទៅអីគាត់នោះណែទឹកតឡាយផឹកមកគឺអ្នកដែលផឹកនោះគឺបើមានវិញ្ញាណគឺស្រេចបាទអឺមិនស្រេចទេនឹងអ្នកពេញទេស្រែកស្បែករៀងស្រែកដាក់ទៅអត់ស្រែកចឹងបងទៅលោកគ្រូផែគូកង្កាមអត់មានអីទេអញ្ចឹងទៅបងក៏សើចជឿរស់ទៀតណាបងទៅរកប្រសង់វត្តអីនៅព្រៃវែងចំណុចហ្នឹងដែលព្យាបាលអ្នកឈួតអ្នកអីដល់7000ហ្នឹងស្រោចទឹកទៅក៏សុខសប្បាយធម្មតាតរថ្ងៃហ្នឹងទៅតែគាត់ចាំអាទស្សនវិជ្ជាទាំងអស់ហ្នឹងឬក៏គាត់អត់ចាំឲ្យសុខសប្បាយបងបងសួរវិញបាទបងសួរគាត់ថាបកភ្លាមភ្លាមបើអត់ទាន់សួរទេបងខ្លាចគាត់គិតច្រើនទៅនាំមកគាត់ខ្លាចទៅឈួតអីទៀតបាទបាទហើយតែពេលគាត់បើធោះស្មាតោះបើសិនតែគាត់ឈួតទៅគេមិនថាខ្មោចចូលគេថាពេលនេះធ្វើអត់ចិត្តពុនណាគាត់ឡើងឈួតបាទនេះគាត់ស្នាក់ជាងទៀតអញ្ចឹងណាអញ្ចឹងវាជារឿងពិតមិនមែនវីដេអូប្រម៉ូតថ្មីប្រម៉ូតអីទេអញ្ចឹងត្រឡប់មកវិញបងចាប់ផ្ដើមសួរគាត់សួរថាអូននេះប្រាប់បងត្រង់មើលពេលនឹងឯងតាណាថាខ្ញុំទៅមួយម្ដាទៅបេះលពាក់បិលពាក់ហើយខ្ញុំមានអារម្មណ៍ថាល្ងឹតងឹតមុខហើយចាប់ដើមមានអារម្មណ៍ថាតឹងទ្រូងខាងចំណោះហ្នឹងថប់ទ្រូងថប់ទ្រូងបាទរត់ទៅខាងផត់ហើយបងប្អូនដែលធ្លាប់ចូលរូបដែលធ្លាប់ពលឹងមានចូលផាយអាចអាការរបស់ប្រពន្ធខ្ញុំអញ្ចឹងខ្ញុំប្រាប់ការៈឲ្យនេះសម្រាប់ប្រពន្ធខ្ញុំមួយណាបាទការៈគាត់គឺល្ងឹតមុខស្លប់មុខហើយថប់ទ្រូងថប់ទ្រូងពេលដែលចូលពេលដែលចូលខ្លាំងគឺចាប់ដើមចុកទ្រង់ខ្លាំងពេលដល់មុនចូលហ្មងណាហើយមានអារម្មណ៍ថាដូចស្អីមកពីមុខមកខ្មៅមានអារម្មណ៍ថាភ្នែកដូចឥឡូវយើងបិទភ្នែកមកហើយយើងសម្លៃមើលថាដូចស្លប់ទៅស្លប់ទៅរីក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 ទៅបាត់ស្មារតីបន្តហើយអូតាំងខ្មៅតាំងរបៀបពីទូចមកធំធំធំបាំងពេញភ្នែកអីមានដូចអារម្មណ៍យើងថាវាគេថាអូមកគេណាស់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 អូគេណាស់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 ស្ទ្រីកទៅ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 ពេញបាល់បាត់បងស្មារតីបន្តហើយតែហើយពេលគាត់ដឹងខ្លួនវិញនៅពេញហ្មងទៅដឹងខ្លួនវិញងើបពីដេកធម្មតាគាត់តែដឹងថាមានរឿងអីទេហើយចាប់ដើមធម្មតាហើយគាត់មានអស់កម្លាំងមានរំតាអីចឹងទៅអញ្ចឹងណាហើយសួរថាឯងមានពីណាគេប្រាប់ឯងសឹកឯងអត់អត់អត់ទេក្នុងខ្លួនឯងមុននឹងគេមានសើចសមោលអ្នកណាដើរឬក៏គេមកហៅឬក៏អីអត់អត់មានទាំងអស់និយាយដូចគេងហើយងើបមកអស់កម្លាំងគេងងើបពីគេងធម្មតាអត់មានហ្នឹងហើយអត់ទេបងចង់និយាយថាពេលដែលចូលហ្នឹងពេលដែលគាត់ចូលហ្នឹងបងឯងមានឃើញគេដើរមកចូលក្នុងខ្លួននេះដូចរឿងកុនអត់អត់ទេដូចសមោលមនុស្សចូលមកឈប់ហើយចូលបានចូលខ្លួនតែមួយលបអីអធិការអត់មានទេអត់មានទេអត់មានទេគឺធម្មតាគឺបានអត់មានអ្នកណាមកទេគាត់តែមានជាអារម្មណ៍មួយហើយខ្ញុំសួរគេបងសួរគេខាងចាស់ចាស់ហ្នឹងគាត់ថាពេលខ្លះអាហ្នឹងមានមែនប៉ុន្តែកាលណាដែលយើងខ្សោយយើងគិតច្រើនឬយើងផ្ដោតទៅលើវាពេកវាធ្វើឲ្យយើងហ្នឹងទៅចូលមកយើងតែយើងជឿវាពេកឲ្យតម្លៃវាពេកយើងទុនខ្សោយផ្លូវចិត្តយើងຕົកសិចពេកក៏អាចមនុស្សអាចចូលយើងបានដែរអញ្ចឹងសរុបមកវិញបងចង់និយាយថាអមនុស្សចូលឃើញមានអ្នកខ្លះចូលនេះខ្លះហ្នឹងបងពិតតែអាចនឹង 80% ចូលមែនបាទគាត់ថា 20% សំដែងចុះវាមាន 20% សំដែងក្នុងហ្នឹងដែរវាមិនអត់សោះទេអញ្ចឹងមកពេលខ្លះបងជឿបារមីរងឯងសម្បីតែយើងអង្គុយនេះបាទមានកន្លែងនឹងស្មាតូចចុះបងជឿថាមានបលឹងវិញ្ញាណមានអមនុស្សបើណាគេចែកកន្លែងគេរស់នៅគេនៅដល់យើងគេនៅដល់គេយើងនៅដល់យើងមិនមែនចាក់លោកឡំគ្នាបានទេពេលខ្លះគេឡងយើងធ្វើមិនខ្ចោះលើបងមិនដែលឡងផង
អត់ទេតែខ្ញុំចង់បញ្ជាក់ចេះរបៀបថាគាត់មានដឹងថាខ្លួនឯងមកដល់អំពេញអត់អត់ដឹងទេអត់ដឹងទេអូនអត់ដឹងទេបាត់ខ្លួនគាត់បាត់បងស្មារតីតាំងពេលទៅបេះសិនៅអត់ទេបាត់បងស្មារតីពេលដែលចុកទ្រូងខ្លាំងពេលដែលគាត់មកពីនោមវិញនោមនៅណានោមនៅអំពេញនោមនៅព្រៃវែងនោមនៅហួរកំពង់សឹងអូអាពេលឈប់ពាក់ដើមផ្លូវសុំចុះនោមហ្នឹងបាទបាទសុំចុះនោមហ្នឹងងើបមកវិញមកចាប់ដើមលង្កិតមុខបដាលង្កិតមុខហើយអត់ដឹងថាបងសួរអីទេចាប់ដងតែគាត់ឲ្យញឹមដាក់បងខ្លាំងហ្នឹងអញញឹមមកសើចញឹមសើចលក្ខណៈអៀនបងលក្ខណៈថាអើយមកអីមួយអើយលក្ខណៈថាអារម្មណ៍គឺមនុស្សម្នាក់ដែលថាលៀបមិនសើលើសខ្លាចគេមើលច្រើនអៀនអារម្មណ៍អញ្ចឹងគាត់មានអារម្មណ៍អៀនបងអៀនបងហូតបងឈ្មោះឆ្លិចសួរហើយបងមានអារម្មណ៍ថាផ្លូវក្នុងពិតជាដឹងថាស្ពានអ្នកលឿងមានអ្នកកាន់ស្ពានអ្នកលឿងខ្លាំងចុះពេលដែលគាត់មើលបងមានបង្ហាញវីដេអូទៅឲ្យគាត់មើលអត់បង្ហាញហើយគាត់មានអារម្មណ៍មិនដែរពេលតែគាត់ឃើញវីដេអូខ្លួនឯងអញ្ចឹងគាត់ធម្មតាបានន័យថាប្រពន្ធបងគឺខ្មោចចូលសុតហ្មងចូលហើយចេញទៅវិញសុតអត់មានអីទាំងអស់អត់មានប៉ះពាល់ស្ទះអារម្មណ៍អត់មានប៉ះពាល់ខ្លួនប្រានទ្រុឌទ្រោមអីទាំងអស់អញ្ចឹងណាអត់មានអីទាំងអស់ហ្មងគាត់ក៏អត់អស់កម្លាំងចុះបងបាននិយាយមុនហ្នឹងបងមានប្អូនស្រីមួយទៀតអញ្ចឹងដែរប្អូនស្រីបងហ្នឹងនិយាយអស់ទៅប្អូនស្រីបងអញ្ចឹងបាទបងបារម្ភដោយសារមានប្អូនស្រីបងមុនដើមមុនប្រពន្ធបងមកចម្រៀនហើយធ្លាប់មានរឿងអញ្ចឹងដែរហើយបាទបងភ័យប្អូនស្រីបងណាគឺអញ្ចឹងដូចគ្នាវិញនិយាយមិនដឹងអីជេទាំងអស់ជេទាំងម៉ែជេទាំងឪអត់ជេតែបងមួយទេមកអញ្ចឹងគេថាបងប្អិនថាបងប្អិនបងឯងដាក់តួប្អូនយកមកទាំងអស់អាឆ្កែគ្រឿនអាឆ្កែក្រាន់ហើយប្អូនបងមានកញ្ច្រឹបពួកងែងអញស្អប់ទាំងអស់អញខ្លាចតែប្អូនអញទេគឺសុំលុយបានចាយអត់មានរៀនមែនតែនហ្មងមែនមែនតែនអត់យកកម្លាំងទេគឺសុំតែប្អូនទេហើយគេឃើញបងមកហៅអឺប្អូននឹងមានវីដេអូទាំងអស់មានវីដេអូទៀតតែគាត់អមនុស្សចូលឬក៏គាត់ឥឡូវបងនិយាយតសិនបាទអញ្ចឹងអើបងទៅរកគ្រូទៅរកគ្រូអូនអើយរកគ្រូ1 2 3 4 5គ្រូគ្រូក៏ឲ្យធ្វើខ្ទមនេះធ្វើក៏ឲ្យខ្ទមនោះអត់ជាអត់បាត់ខុសនេះខុសនោះខុសនោះខុសនោះរហូតឲ្យបងខឹងរកខ្ទមបោះចោលខ្ទមនៅឆ្កែនៅអាខ្ទមធ្វើសម្រាប់តែមកគ្រូអាបលឹងនៅហ្នឹងអាសនៈអីចឹងទៅឧទាហរណ៍ចឹងមិនមែនអាសនៈទេគាត់មិនមែនអាសនៈមិនមែនជំនាញផ្ទះយើងដែលយើងគោរពបូជាទេបាទនេះថាម្នាក់ហ្នឹងគឺកំងតែខ្ទមនឹងមួយនៅទេអូគេនឹងចាញ់អញ្ចឹងថាបានថាមិនមែនជាបារមីផ្ទះយើងឬអីទេបានព្រលឹងមួយយើងមើលឧទោថាខ្វះអត្តកាមួយចុះសុំចូលហើយសុំនៅបាទឲ្យទៅហោះខ្ញុំខ្មែរអត់អីអត់អីទេអត់អីខ្ញុំចូលចិត្តអូចូលចិត្តទេក្បោយបដោះម្នាក់វាយយ៉ាត់ខ្ញុំភ្លេចវិញអឺសុំនៅចឹងគេកំងខ្ទមគេកំងខ្ទមឲ្យបងធ្វើខ្ទមហ្នឹងអត់ជាយកខ្ទមបោះចោលបោះចោលឆ្កែកូន6នៅខ្ទមហ្នឹងខ្ទមហ្នឹងចុះឡើងចុះឡើងនឹងជាងអីហ៎ពេតរស៊ីពេតតែណែហ្នឹងអញ្ចឹងបងបងគឺគាត់គិតច្រើនក្តៅខួរក្បាលគាត់សែតគាត់ចង់រៀនយកនិទេសអេដល់ពេលរៀនទៅអត់បាននិទេសអេគាត់ពិបាកចិត្តគាត់ក៏យំទៅអញ្ចឹងបណ្ដោយគាត់នៅក្នុងបន្ទប់គាត់ជិះក្រៅបន្ទប់ទេរហូតគាត់នៅបន្ទប់តែអាគ្រឿនបាទចាក់គ្រឿននិយាយរឿងហ្នឹងមិញអត់និយាយអូនេះអត់និយាយរឿងបងប្អូននឹងនិយាយរឿងអីអានឹងមួយថ្ងៃមួយម៉ោងយូរនិយាយរឿងអីចុះអត់មានចប់សិនចាអត់ឯងមានរឿងបងបងអីបងប៉ួយអូប៉ួយមានរឿងអីនិយាយទៀតអឺថាបងប៉ួយពេល7 8ឆ្នាំហ្នឹងទៅលេងអាកន្លែងដីខ្មោចមានស្រ័យអលស្រ័យអមអីទាំងអស់ហ្នឹងអាវាលកោបខ្មោចគេហ្នឹងស្រ័យរឿងដូចគ្នាតែគ្រាន់ថាយប់ឡើងយំទាពុកបងទៅលេងនៅអាដីវាលខ្មោចហ្នឹងយំហូតទៅលេងថានៅហ្នឹងមានតែអ្នកភូមិមានអីអញ្ចឹងប៉ុន្តែកំសួរបងមែនកំសួរថាមែនអត់អត់ទេគាត់បញ្ជាក់មកអូនឯងចង់ដឹងដោយសារបងនិយាយយឺតច្រើនហើយអូនឯងចង់ដឹងអូនឯងទៅសួរបងពាក់មីបងសុំអត់ដឹងបានអត់ចេះមែនតើយល់ឬអាប៉ុយជាប្រមាថប៉ុណ្ណេះគ្មានប្រវត្តិអីគួរឲ្យសរសេរទេអត់ទេបងបងគ្រឿនផ្ដាំឲ្យមកសួរបងពាក់មីមែនមែនអាប៉ុយកើតមកស៊ីតាបាសឲ្យដេករករប្រវត្តិសាស្ត្រមានហ្មងនឹងសរសេរពីពីអីបើ20ឆ្នាំ30ឆ្នាំតាស៊ីបាសដេកហ្នឹងអេតែលើគេអើបងយកមកនៅផ្ទះអត់លែងឲ្យធ្វើការចូលសិល្បៈវិញទេតាហ្នឹងថ្មីថ្មីទេថ្មីថ្មីអញ្ចឹងរឿងអាប៉ុយបងមិនដឹងទេប៉ុន្តែរឿងប្អូនស្រីបងនេះគឺគាត់មានបញ្ហាសតិអារម្មណ៍តែឥឡូវនេះគាត់បានជាហើយអរគុណលោកគ្រូប៉ែតផងហើយដូចជាមិនអស់លុយទៀតអត់អស់លុយទៀតដូចជាមានខាងអញ្ចឹងដូចជាមិនអស់លុយច្រើន
ដូចសឹងតែមិនអស់លុយផងដោយសារដូចមានខាងរដ្ឋាភិបាលពេទ្យយើងគាត់ជួយហ្នឹងដូចមានបើកឆ្នាំបានណាដូចជាមិនអស់លុយទេដូចពេទ្យរាក់ពេទ្យអីមិនដូចជាប្រជាពលរដ្ឋទៅដូចមិនអស់លុយខាងស្រីទៅស្រីអាហ្នឹងខាងស្រីដែលថាពីចិនសង្ស័យគេទៅអញ្ចឹងណាអាហ្នឹងខ្ញុំអត់សូវដឹងដែរតោះបងតាមីដឹងច្រើនណាស់ឯងថាដឹងពេទ្យរាក់អីភាសាជូនទៅបងអញ្ចឹងខ្ល้ายជាកូនប្រពន្ធបងហ្នឹងប្អូនបងហ្នឹងគឺជារិះសាពេទ្យគាត់ស្ទាក់អារម្មណ៍អញ្ចឹងបាត់បងភ័យខ្លាចប្រពន្ធបងគាត់អញ្ចឹងដែរយល់ទេអឺបាទហើយប៉ុន្តែអ្វីបងថាមានផោះតាំងហ្នឹងផោះតាំងគេដែលនេះហ្នឹងប្អូនបងប្អូនបងប្អូនបងហ្នឹងគាត់ស្ទាក់អារម្មណ៍ហើយយើងអត់ដឹងយើងជិះរកគ្រូមើលនេះមិនប្រកាសអត់ណាមិនមែននិយាយលេងសើចទេនេះវីដេអូខំរកគ្រូអីមើលហ្នឹងឃើញគាត់រំគាត់អីញ៉ាំថ្មខ្មោចរំណាតែមិនគាត់ស្គួតគាត់ស្ទាក់អារម្មណ៍ស្ទាក់អារម្មណ៍តែលើព្យាបាលជីហើយជីហើយប៉ុន្តែខ្ញុំគិតថាប្រហែលជាគាត់កម្រិតស្រាលទេបានយើងព្យាបាលបានអូណាចិត្តមួយឆ្នាំមិនជីអូនចិត្តមួយឆ្នាំដែរគាត់ទៅរកគ្រូកន្លះឆ្នាំសុទ្ធគេវាគ្រូអើយទាំងគ្រូប្រមាណអីនេះគេចាក់តែនឹងគាត់ធ្វើតំណងគាត់បត់បែនឬក៏មានអាមនុស្សចូលដែរមិនដឹងដោយសារគាត់វិញ្ញាណគាត់តិចទេបាទអញ្ចឹងទៅយើងរកគ្រូរកអីមើលរកអីចាប់និចចាប់កោតសោតផ្លុំធ្វើខ្ទមធ្វើអីអត់តែអត់តែប៉ះខ្ញុំគិតថារឿងឧទាហរណ៍រឿងបងទាំងពីរនេះអាចជាឧទាហរណ៍មួយដល់ល្អសម្រាប់អ្នកទាំងអស់គ្នាបាទដោយសារវាតាក់ទងនឹងវិជ្ជាសាស្ត្រផងនិងអបិយជំនឿផងបាទដោយសារដល់លើដូចប្អូនបងអញ្ចឹងដល់ពេលយើងផ្លិចរឿងវិជ្ជាសាស្ត្រទៅយើងទៅអបិយជំនឿពេកមិនកើតក៏មិនកើតអញ្ចឹងវាទំគ្នាវាទំគ្នាប៉ុន្តែបើសិនជាអបិយជំនឿស្រុតដោះស្រាយជាងជាងវិជាសាស្ត្រដែលស្អីអបិយជំនឿចេញចូលបានបាទអញ្ចឹងណាបើតែវិជាសាស្ត្រពាក់ព័ន្ធនឹងការគិតបើតែចូលហើយក៏បានតិចដែរអញ្ចឹងបើសិនតែបងប្អូនមានសាច់ញាតិណាដែលដូចខ្មោចចូលមកអីហើយរកគ្រូមើលវិជាប៉ារ៉ូស៊ីប៉ារ៉ូស៊ីបាទវាអាចដែរយើងពេលខ្លះយើងភ្លេចខ្លួនយើងច្រឡប់ហោចំណុចហ្នឹងដែរបងបាទអញ្ចឹងបានខ្ញុំថារឿងបងពីរហ្នឹងគឺជាឧទាហរណ៍មួយដ៏ល្អសម្រាប់អ្នកដែលកំពុងស្ដាប់កម្មវិធីយើងបាទហើយអ្នកដែលស្ដាប់កម្មវិធីនេះក៏ចង់ប្រាប់ជាតទៅទៅអ្នកដូចប្អូនបងមិញហ្នឹងណាគាត់មានបញ្ហាអញ្ចឹងអ្នកខ្លះគេនិយាយផ្ទាល់និយាយបានតែនិយាយតាមការផុសការអីក៏និយាយពាក្យឆ្កួតគឺគេមិនអោយនិយាយឆ្កួតទេដូចជាបងធ្លាប់លេងអាប្លាយអញ្ចឹងមានខាងក្រសួងមិនដឹងខាងអង្គការណាទេគាត់ណែនាំយើងល្អដែរគាត់ថាកុំនិយាយថាឆ្កួតកុំនិយាយថាឆ្កួតនិយាយថាមានបញ្ហាសតិបញ្ហាគូក្បាលបញ្ហាគូក្បាលយើងមិនឲ្យគាត់ថាដល់ឆ្កួតទេដូចអ្នកពិការភ្នែកក៏យើងមិនគួរនិយាយថាគាត់ខ្វាក់ដែរនិយាយថាអាចនិយាយបានថាគាត់ពិការគាត់ពិការភ្នែកពិការភ្នែកអញ្ចឹងទៅតែពិតវិន័យតែមួយគាត់ថានិយាយឲ្យវាសមរម្យដូចរបៀបថាបងពាក់មីហូបបាយបងពាក់មីស៊ីបាយមកតោះណាបងមកឲ្យប្រុសស្ដាប់ចឹងតែប៉ាត់វិន័យតែមួយអូខេយល់ហើយចឹងកុំឲ្យគេថាគាត់បងប្អូនអរគ្នាឥឡូវគាត់កំពុងតែឆ្កួតយើងនិយាយល្អទេប៉ុន្តែយើងភ្លេចថាពាក្យយើងហ្នឹងវាមិនអត់ប្រុសស្ដាប់បាទចឹងយើងអាចថាបងប្អូនអរគ្នាឥឡូវគាត់ដូចថាមើលទៅយើងគាត់មានដូចមានបញ្ហាសតិអារម្មណ៍មានបញ្ហាខួរក្បាលអីមួយចឹងណាបាទប៉ុន្តែដូចបងប្អូនខាងនេះចឹងគាត់មិនអីទេគាត់ល្អទេបាទគាត់សាក់ផ្លាច់ផ្លាច់ថ្មីផ្លាច់របស់គាត់ទេបងខ្ញុំចង់សួរបច្ចៈម្សាទៀតបងគ្រឿនខ្ញុំនិយាយមែនតើចូលមុនហ្នឹងគាត់ផ្ដាំថាចាំសួរបងឯងទៅបើបងឯងឡើងកម្មវិធីហ្នឹងដែរអាហ្នឹងឈួតឲ្យសួរគេទៅពីអញ្ចឹងបងប៉ុយប្រមើទៅចង់ទាទៅលេងនៅអាភ្នូខ្មោចដែលបងឯងនិយាយថាមានសាយ SML XL ហ្នឹងណាភ្នូហ្នឹងដូចគ្នាអញ្ចឹងប្រមើទៅរត់លេងហ្នឹងថានៅផ្ទះអ្នកភូមិហ្នឹងស្អាតបងប៉ុយប៉ុន្តែដោយសារពេលអាប៉ុយឡើងមកសួរទៀតទៅប៉ុន្តែបងប៉ោយណាក្មេងបាត់ទៀតហើយដោយសារបងគ្រឿនគាត់នៅក្មេងពេកបងថាគាត់ថាបងពាក់មីបានចាំរឿងហ្នឹងជួយអាឈួតនឹងមិនដើរចោលអីស្រ័យអញ្ចឹងគឺបងមិនដឹងទេឥឡូវមើលវិញ្ញាណអីខ្លះគាត់ថារបៀបថាបងប៉ោយប្រមើមកពេលថ្ងៃទៅលេងអាហ្នឹងដល់ពេលជប់ឡើងដេកប្រមើហត់ទៅលេងអាហ្នឹងគង់តែបងឯងហ្នឹងតែចាប់បងប៉ោយជាប់ទេកុំអីហត់ទៅលេងដល់ហ្នឹងហើយហើយតែដល់ហ្នឹងស្រួលស្រួលអត់អាចមកវិញទៀតអត់ទេមានតែប៉ោយល្មើលាងចានហើយអាកើនមើលលួយលួយម៉ែអត់មានប្រវត្តិប្រមើទៅបើភ្នោខ្មោចអត់ទេអត់ល្អមើលទេអញគាត់អត់ទេខ្ញុំនិយាយមែនសោហ្នឹងច្បាស់សឹងថា play full take ឡើងវិញឲ្យបងឯងមើលក៏បានគាត់វាអូនឯងលឺវានិយាយច្បាស់ហើយប៉ុន្តែវានិយាយហ្នឹងច្បាស់អត់វាជាថាហ្នឹងគាត់ថាគាត់នៅក្មេងគាត់អត់ច្បាស់ទេគាត់នៅក្មេងបងពាក់មីបងគាត់អញ្ចឹងបងគាត់ចាំហើយ
អាណាតែចាំរឿងគេដេកមើលអីទេវៃហើយមើលវានិយាយអីទៀតនិយាយទៀតអឺហើយរឿងដែលគាត់មកចែកម្លែកគឺសាហាវមែនតើដោយសារគាត់គេជិះកិច្ចគាត់កង់គាត់លាក់ច្បាស់គេជិះកិច្ចគាត់ទៅបុកដើមបាយហៀនសាលាមួយបងពាក់បងគ្រឿនអត់រៀនមានដើមឈើមួយធំនៅនឹងដើមជ្រៃហ៎ដើមព្រីងដើមព្រីងចិត្តដងទឹកត្រូវអត់ហ្នឹងហើយថៃគាត់ជិះកង់ទៅដោអាគុយធ្លាក់ច្បាស់នៅអាក្រោមដើមព្រីងហ្នឹងចិត្តដើមព្រីងហ្នឹងមុខសាលាហើយម៉ូតូជិះមកលឿនកិច្ចគាត់ទៅបុកដើមព្រីងហ្នឹងស្លាប់ជិះមនុស្សងាប់ទៅមុខបងមិនដឹងអូនបាយហៀនសាលាហ្នឹងអត់ដឹងអីចាអត់ដឹងទេអូអានេះដើរជែកដើររាយមកហើយឯងដើរដោះនេះហើយគាត់ថាគាត់ពេលហ្នឹងតែដឹកអាគុយហើយវានៅទីវានៅទីវាដឹកអាគុយរួចដែរទៅអេធំហើយរៀននៅសាលាហ្នឹងអីហ្នឹងហើយវាធំហើយវាអត់ចាំទេវាមិននិយាយហ្មងទៅនិយាយហើយប៉ុន្តែខ្ញុំចង់មានអំណាចគ្រឿនលេងមកទេអាសួរអត់មិនចេះដើរប្រហើឲ្យឯងដើរហេតែដល់គ្រឿនឲ្យថ្ងៃនិយាយគ្នាឡាតែតែបាស្ពីកាឡើយថ្ងៃតែបាស្ពីកាហើយគោដើរពលឹសចូលកម្មវិធីគេហើយឯងដើរដោះអត់មានរឿងខ្វល់ចេះប្រិតឲ្យសួរបងអត់សួរមែនខ្ញុំក៏ឲ្យសួរមែនជុំតែហៅប៉ាវាមកសួរបណ្ដោយទៅតែវានេះចែមសរឿនឈ្មោះវាពីខាងហ្នឹងមានអាយុចាប់ពី3ឆ្នាំឡើងត្រូវទៅចាក់វ៉ាក់សាំង COVID-19 ក្បាលហើយអាយមើលដូសទី3ទី4ឬដូសជំរុញតាមកាលកំណត់រឿងច្រើនមែនដល់មនុស្សងាប់អញក៏មិនដឹងណាមកមួយណាអញដឹងគាត់យកធៀបមកទៀតណាធៀបដាក់លើតុកហ្នឹងគ្មានរូបថតអត់យីកតោកតោពងអាចមែនណាមានណាចង់និយាយជិះហៃថាអពុយល្មើតដេកណាអញក៏មិនដឹងឯងនិយាយប្រាប់គេមិញឥឡូវគេសួរអញឆ្លើយមិញបើអញមិនដឹងផងអានេះជានិយាយទៅពីងហាចង់និយាយថាហៃថាអពុយស្អីគេលោគេអញមិនក៏មិនដឹងអាយគេមិនសួរឯងមិនដឹងតើតែសួរអើសួរម៉ែມັນច្បាស់ហើយចុះពេលហើយមកសំភីហើយឲ្យសួរអើសួរម៉ែឲ្យសួរអញអញនៅករិតករិតទៀបទេប្រាប់តើប្រាប់ថាបើច្បាស់អ្នកតែខាងនោះខ្ញុំប្រាប់ថាខាងនោះនៅវត្តបួសជីបៃវត្តឡើយទេអត់ដឹងថាតាងារស្រុកភូមិចាស់បៃមិនទេតើសួរអើសួរម៉ែច្បាស់តែចុះហើយថាអាណាជីឡានបុកដើមព្រីងងាប់ហើយមកសួរអញទៀតម៉ូតូម៉ូតូអូជំនាន់នោះមានតែណាអញសុំបងឯងពូតពូតតែឯងកុំលបអញទៅភ្លឺហើយមនុស្សជិះម៉ូតូបុកងាប់ទៅមុខក៏អញទៅណាអញក៏មិនដឹងចុះក៏ឯងដឹងរឿងច្រើនជាងអញម្លេះកាលនោះអានៅស្រុកអីអានៅស្រុកអីហ៊ឹមឯងដឹងស្រុកឯងទៅណាក្នុងលើតាទៅពោះមិនដឹងធ្វើធានមិនដឹងកាលជំនាន់នោះហ៊ឹមក៏ពេលអញមនុស្សស្រុកក៏ងាប់អីងាប់ម្លេះថាងាប់ប្រដាក់គ្នាទៀតណាផុតមួយចូលមួយទៀតគាត់និយាយចឹងចាប់អញផុតពីស្រុកបានងាប់មែនតែទៅបាទអាបោកអរគុណជឿវាពេលឯអនុស្រុកងាប់ប្រប៉ៃហើយថាដាក់គ្នាងាប់ទៀតហើយលោកគេលោកពេលតែឯងមិននៅឯងទៅតែគេដល់លោកទេវាខ្វាច់កែបនឹងមួយឥឡូវស៊ីអស់ទៀតអាកែបស៊ីអស់អត់មានឯងលោកតកែបស៊ីអស់អត់មានឯងលោកតឯងស្កាត់ខ្វាច់តែគេរត់ទៅបោអីចុះវាបោះសារក្រោយលោយលោប្លែអត់ត្រូវអីពេលដែលឡងអាពេលគេងាប់ហ្នឹងគាត់បានបញ្ជាក់ដែរថាពេលហ្នឹងមួយថ្ងៃនៅបួសនៅវត្តនៅក្នុងស្រុកពេលមួយថ្ងៃបួសហ្នឹងវត្តនៅក្នុងស្រុកក្នុងភូមិដែរទេដល់ឯងបួសដែរទៀតហើយហើយវាថាបួសនៅស្រុកហ្នឹងបាទអាឥឡូវមានឡងមានងាប់មិនក៏លោកគេហៅមុនលោកទៅហ្នឹងវានិយាយចង់ជើងចឹងទៀតហេនឹងគាត់ទៅមុនមិនក៏លោកពាក់មីមិនដឹងដែលសារលោកពាក់មីតំចោបុះអីចឹងទៅអត់តន់ចោបុះក៏លោកក្នុងវត្តទៅក៏យើងដឹងដែរហើយងាប់មកម្ដងអាណាងាប់សឹមសាចាក់មីក្រូហេតុអីយើងលោកយើងមិនដឹងហើយសំហាសំផលសំហាសំផលឯងប្រចាស់ណាស់ទេបងថាអាទិត្យបោកសុតហើយគាត់ថាពេលហ្នឹងអពុយអាយុ2ឆ្នាំហ៎ណាអពុយយក2ឆ្នាំ6 7ហ៎6 19តែបងប្អូនប្អូនបងគ្រឿនឬក៏ប្អូនអាគ្រឿន3ឆ្នាំបើអពុយ3ឆ្នាំអាគ្រឿនយ៉ាងណា6ឆ្នាំឯងអេមែនទេបងប៉ោ9ឆ្នាំតាមប៉ាចឹងវា12ឆ្នាំ12 13ឆ្នាំបាទ12 13ឆ្នាំចេះភូតទៀតនេះវៃអេតែភូតតាំងពីទូចខ្ញុំច្បាស់ថាសួរអំពាក់មីទៅរឿងហ្នឹងដឹងហើយបងអំពាក់ខ្លួនមកសួរឯងទេផ្ដាមមកហ្មងចេះវាសួរបលិស
ហើយអីពិចារណាចេះហេតុអីណាហេតុអីក៏អ្នកស្រុកនោះស្លាប់ចំពេលតែឯងមនុស្សទៅទៀតណាថាមនុស្សស្លាប់ចំពេលឯងទៅខ្មោចទៀតតើឯងចេញផុតបានលងអីគូវាច្រឡោះពីឯងម្លេះចូលថានៅស្រុកនៅភូមិមានខ្មោចមើលបើនិយាយទៀតបើនិយាយទៀតអឺអីគេខ្មោចចង់កោហ៎អូខ្មោចស្រីធ្លាក់ងាប់នឹងដោកនឹងមិនអាចដឹងអត់ចាស់ទៀតដោកនឹងកាឡាពីនេះអាចទេសួរឯងទៀតអត់ឲ្យឯងដេកទេឯងគាត់ថាខ្មោចមិនគោរឿងច្រើនម្លេះមុននឹងដឹកបុកដើមព្រីងស្លាប់នឹងមានខ្មោចស្រីងាប់នឹងដោកនឹងសិននេះវាអត់ឲ្យឯងដេកស្អីទៀតដល់មានតែងាប់ដោកទៀតណាអាចក៏មិនដឹងចាំនិយាយថាបើមិនជឿកុំប្រមាទណាអញយល់ហើយបើនិយាយមិនជឿមកសួរថាណាគេផ្លាត់ដងងាប់មកអញមិនដឹងមិនជឿកុំប្រមាទចង្កើស្គមស្គមមិនឈឺចង្កើខ្មោចធ្វើណាហើយមិននិយាយវាយណាខ្ញុំសួរថាឲ្យប្រាប់គេថាពីណាគេផ្លាត់ដងងាប់ណាមកអញមិនដឹងកុំស្គមគេថាមានជំងឺអត់ឯងកុំនិយាយរឿងហ្នឹងឯងនិយាយរឿងអាណាគេផ្លាត់ដងអញមិននៅគូមានតាំងពីផ្លាត់ដងមានតាំងបុកដើមឈើអ៊ីកូដាក់ដូនដូនតាដាក់ប្រដាសាទៅទំនីក៏ដូនតាអ្នកតាកាច់ចេះកុំស្គមហ្នឹងណាមិនមែនកុំស្គមឈឺណាគេកុំប្រមាទណាអញមិននិយាយរឿងអញទេនិយាយរឿងហ្នឹងថាណាគេធ្លាក់ដងងាប់នេះណាគេអញក៏មិនដឹងកូនពីណានៅណាអូយយូរលងណាស់មកហើយរឿងនេះទៀតយូរលងណាស់ក៏អញមិនដឹងហីអញមិនដឹងនិយាយឲ្យគេបើសួរអញហើយបើមិនដឹងបើសិនអ្នកដឹងនិយាយមុនបាត់ដែរអញដឹងបានដឹងក្រោយហីអញមិនបានមកឲ្យបើសួរអញមិនឲ្យសួរទេគាត់ថាបើមិនជឿក៏ប្រមាបើមិនជឿសួរបងពាក់មីនិយាយចេះអានេះម៉ែអានេះនេះហើយគូមានឈ្មោះក្នុងជីជាតិសោះឃើញទេវាពូទេអូអានេះមកម៉ោងកន្លះនេះពូសុតចឹងចាំអត់មានរឿងនិយាយច្រើនអង្ពាក់មីមកអត់មានរឿងខ្មោចនិយាយសោះនិយាយតែរឿងកំ pl ែងសុតឯខ្មោចណាក៏ឡងទៅវាអរេច្បាស់ណាស់ហ្នឹងដាច់ stock តាំងពីរដកាដាច់ stock អស់កន្លះឡងមកលើខ្ញុំប្រាប់សម្រាប់រឿងហេតុអីបានពូម្នាក់ហ្នឹងគាត់ទៅបុកដើមព្រៃហ្នឹងបងគ្រឿនគាត់ថ្ងៃហ្នឹងបាត់កបីកបីដោយនេះដោយឈ្មោះនៅភូមិម្លិចនិយាយភូមិម្លិចចឹងទៀតហើយគាត់ឡៃរតែអត់ឃើញគាត់យកអកុយទៅបញ្ចោយូរហើយគេហៅកៅអកុយហ៎កៅកៅបញ្ចោអកុយណាបញ្ចោអកុយហ្នឹងយូរហើយនៅទីប្រជុំជននៅផ្សារចឹងទៅតែដល់ពូតែតើគាត់រកបីនេះអត់ឃើញគាត់ទៅផ្ទះសិនហើយឪពុកបងប្រើគាត់ឲ្យមកយកអកុយមកយកអកុយគាត់មកដល់ដើមព្រៃហ្នឹងក៏អត់តន់ហ៊ានទៅយកអកុយហ្នឹងទេគាត់ចាំមានកង់មានម៉ូតូអីចឹងបានគាត់ជិះតាមមួយគេបានគាត់ហ៊ានគាត់ខ្លាចតោះមកគាត់ជិះទៅតាណាឃើញគាត់ឃើញដូចជាពីរកង់ចឹងគាត់ជិះតាមមួយគេតែផុតទៅតែមកវិញគឺវាម៉ោង8ម៉ោង9យប់គាត់ចាំផែជាកន្លះម៉ោងអត់មានឃើញអាគេមកឲ្យគាត់គិតគាត់បែកញើសគាត់ខ្លាចគាត់អត់ហ៊ានជិះឆ្លងអាដើមសាលាជាមួយនឹងដើមព្រីងដងទឹកហ្នឹងទេខ្ញុំមកទៅអានេះភូតមានតែអ្នកតំណងល្អណាអូច្រើនអ្នកហ្នឹងអានេះខ្ញុំវាភូតតែនិយាយទៅរៀនល្អណានេះខ្ញុំសង្ខេបណាអានេះបាត់វាសោតភូតវាឆ្អិនហ្មងនេះចាតាំងពី10ណោះអើនិយាយទៅអឺចិត្តកន្លះម៉ោងហើយស្រាវគាត់អង្គុយគួយគួយចាំអត់ដែរអត់ហ៊ានទៅហ្នឹងចាដល់មានភ្លើងភ្លឹបភ្លឹបភ្លែតមកម៉ូតូទៅឲ្យជក់បរិយទៀតអត់ទេម៉ូតូម៉ូតូជីម៉ៅម៉ូតូជីម៉ៅគាត់ក៏ឃើញតែម៉ូតូអំពូលអត់សូវភ្លឺទេម៉ូតូជំនាន់ហ្នឹងក៏មិនសូវល្អណាស់ណាដែរណាស្ទាំងណាស្ទាំងអាសញ្ញ័នបាទសេរីហ្នឹងអញ្ចឹងពូលក៏វាអត់សូវល្អដែរហើយកង់គាត់ធ្លាក់ច្រវាក់ហ្នឹងអូខ្ញុំនិយាយលើកង់គាត់ធ្លាក់ច្រវាក់អូយអត់លើបងចង់វិលមុខហើយតម្រាំលើទៀតមិនទេអូនកង់គាត់ធ្លាក់ច្រវាក់គាត់ពងសុតសុតរទៅអញ្ចឹងតែស្អីដនអីកង់ធ្លាក់ច្រវាក់ចំអាដើមព្រៃហ្នឹងហើយមិនធ្លាក់ធម្មតាទៀតមែនតើគាត់ធ្លាក់ដាក់ទៅណាធ្លាក់អាច្រវាក់បត់ចូលគ្នាអញ្ចឹងដកអត់ចេញហីអានេះភូតមិនឲ្យដោះចេញអូមាន detail ហ៎មាន detail ទៀតទៀតហើយគាត់ទាញមកតែគាត់បានមើលអាច្រវាក់ហ្នឹងទេគាត់មើលដើមព្រីងនេះគាត់ដាក់ចេះគាត់មើលដើមព្រីងទេនេះបើបងមកតុលវាយងាប់អានោះយាយទៀតយាយទៀតមើលវាចេញទៅណាទៀតអាហ្នឹងគាត់មិនឈប់នៅកណ្ដាលផ្លូវមិនថាកណ្ដាលមកវារៀងចិត្តកណ្ដាលដែរដល់ពេលគាត់ឃើញពូលមកអញ្ចឹងទៅគាត់ថាអង្ខំឯងមានម៉ូតូគាត់រំភើបគាត់អគាត់សម័យដូចឈ្នះឆ្នោតអញ្ចឹងមានណាទៅម៉ូតូនឹងជិះមកលឿនដល់ចិត្តដល់គាត់តាំឃើញគាត់អឺក៏ភ្នាក់កិច្ចបងគ្រឿនទៅបុកដើមព្រីងអាយអាយះនៅនេះឈាមកកយ៉ា
អត់អាយ៉ាហើយឈាមកកចេះហើយឈាមហូរតាមច្រមុះតាមតាមជាអត់អាយ៉ាមិនបានឈាមហូរកើតឈាមកកឈាមកកកកវាវិញចេញតាមនេះបានឈាមកកអាជាប់ហ្មងជាប់ចេះបាក់កកជាប់ជាប់ជាប់ហ្នឹងឯងតែនេះបាក់កកអត់ឯងឈាមចេញតាមច្រមុះអីទៅបាយវិភាគយើងខ្មោចឡងនេះព្រមមើលវាអស់ឲ្យអស់មើលអីទៀតអត់ឈាមហូរចេញតាមច្រមុះតាមមាត់តាមជាប់ទៅលៀនខួរចេញហ្មងថ្ងៃហ្នឹងអាយខ្ញុំនិយាយមែនតែខ្ញុំនិយាយតាមគាត់ឈាមតាមចេញញ៉ាំច្រមុះតាមមាត់តាមតិចទៀតតិចទៀតអឺប៉ុន្តែអ្វីដែលត្រូវហ្នឹងអត់ដឹងទៅបុកអីឯងជាប់មកប៉ុណ្្នេះប្រហែលជាបាក់កអីចឹងនេះប៉ុណ្្នេះហើយបានគាត់នៅមើលគេបន្តិចហិចក៏គាត់ជិះកង់ទៅផ្ទះទៅដឹងអាកុយទៅផ្ទះទៅមានអីខ្លាចទេហ្នឹងគេយកលើកមកនិយាយដែរតិចអត់មានរន្ធត់ដូចស្កោអង្កែផងតាទេចាំតែបើនិយាយឲ្យស៊ូអីទៀតសួរបើមិនជឿសួរបងពាក់មីរឿងរ៉ែរ៉ែអាកាកទុយកទុយអាសាច់រឿងມັນប្រមាណតែបើមិនជឿទៅសួរបងពាក់មីគ្រប់រឿងតែមិញយកប៉ោតមកទៀតណាកោតច្រឡំប៉ោតកោតកោតដាក់ធៀនណាមានរូបថតអត់អានេះទិញយកយករូបថតទីមកប្រេះអានេះទិញវត្តនឹងវត្តដេញណែអីគេវត្តច្បាំពើហ្នឹងអត់អត់ទិញទេមានខ្សែអំបោះជុំវិញហើយពេញពីងហើយមានដីហុយហុយទៀតនេះកោតអូឃើញឃើញតែខ្ញុំមិនបងខ្ញុំស្មានគាត់យកមកមែនតែនគាត់ថានេះបោះពូមួយដែលបានស្លាប់បុកនៅអាដើមព្រីងហ្នឹងគាត់គាត់វាភូតជំនាន់ហ្នឹងមានកោដដាស្អាតចឹងអូនគេខ្ចប់ទាំងថងហ្នឹងស្លឹកឈូកអូអានេះឲ្យអត់អីចេះជឿទេគាត់ខ្ញុំអត់ដល់ជឿទេគាត់ថាបើមិនជឿទៅសួរបងពាក់មីសួរទៀតសួរឥឡូវមើលវាអីទៀតមើលហែអស់មើលវាយាយទៀតបើបងនិយាយចឹងខ្ញុំចង់ភ្លេចនេះគាត់និយាយមួយម៉ោងកន្លះបងឯងគិតមើលឥឡូវយអស់មិនទៅដាស់វាយទាំងយប់បណ្ដោយមើលអីទៀតបងប្រែគាត់និយាយមួយទៀតថាចេះអាពេលកាប់គ្នាហ្នឹងអារឿងគាត់ថតនៅវត្តនៅភ្នំប្រសិទ្ធហ្នឹងអឺបាមីប្រមាយលាក់មានឈ្មោះមានអីត្រឹមត្រូវគួរជឿអាកាប់គ្នាកាប់អីហ្នឹងអត់អីទេអីពេលតែមើលម៉ូនីទ័រ director ហ៎តួម្នាក់ទៀតតម្លាក់ដៅមកចិត្តដាច់ម្នាមដៃគាត់ដាច់ប្រវៃហ្នឹងតែជឿដែរអីមានស្នាមផ្លែប៉ុណ្ណាអានេះលេងបាល់សោះហ្នឹងអូយអើយអាយ៉ាដៃហ្នឹងបាល់អីចឹងមានរូបវាទៀតអាតែតបាល់បែកក្បាលទៀតវាដើរប្រាប់គេថាស្អីណាស់វាប្រាប់គេម្ដងដល់ពួកគេចឹងម្ដងហីនេះអានអាយឲ្យមើលរូបវានេះអូអានេះទេបងប្អូនបងមិនអញ្ចឹងទេចាក់អាហ្នឹងវាទៅណាទៅវាចឹងហេជីជាតិសភៅតែមួយនេះអីលេងបាល់ទៅថាអាណាតម្លាក់ដៅអីត្រូវទៅអត់ទេដៃមេដៃនេះមើលអេអាហ្នឹងបាល់ទៅខ្ញុំដឹងឯងគេដឹងលឿងអស់គ្នាតែបងខ្ញុំមិនរួចទេនេះស្នាមផ្លែដៅដែលគាត់មុតហ្នឹងវាឲ្យផ្លែខ្លាំងឈាមគាត់ថាឈាមដាំដូចតលេក្រហមនៅឥណ្ឌាអញ្ចឹងណាអូលែងជឿបាទដកមកអត់ឯងគាត់និយាយមែនតើមិនឯងល្អជាតិដែរទៅជឿវាគាត់ថាបើមិនជឿសួរបងពាក់មីសួរបងទៀតសួរទៀតហើយខ្ញុំនិយាយមែនតើបាទខ្ញុំសួរថាបើអត់ជឿសួរបងពាក់មីអត់ជឿសួរបងពាក់មីរហូតនិយាយទៅបងចង់និយាយរឿងអាគ្រឿននេះអាគ្រឿននឹងគ្នានិយាយទៅតាំងពីទូចមកហើយគ្នាតាពិតនោះគ្នាកណ្ដាលកើតគ្នានោះអត់បានកើតនៅក្នុងត្រង់សេអត់បានកើតខ្ញុំអត់បានកើតក្នុងផ្ទះអីសបាយខ្ញុំទៅទេដូចបងនិយាយហ្នឹងគ្នាចាប់ជិតលើភ្នំដងរែកបាទយល់ទេគ្នាបណ្ដាជឿពោះហ្នឹងនៅគៀនថ្មទេហើយដឹងណាគេឆ្មបឯងឆ្មបមកគេបងអើបងហ្នឹងកំមុខអើអត់មានឆ្មបទេអត់និយាយមែនទេណាបងយើងគឺប៉ិតអើបងគឺឆ្មបជំនាន់នោះសំបីតាដេញស្អីណាកណាត់កតោបអីក៏គ្មានដែរជំនាន់នោះគឺក៏អាវហ្នឹងគឺបោកអើយគឺកើតមកវេទនាណាគ្នានឹងកលិកកលាំងហើយពេលបងធំឡើងពុកម្ដាយបងឲ្យបងមើលប្អូនមើលវាហ្នឹងបាទហើយបងក៏នឹងបងលេងឃ្លីហ៎វាអាហ្នឹងក៏តែប្រឡេងវារត់ទឹកវាចង់សម្រាប់ខ្លួនទៅទូចខាង depression ខាងកូនង៉ែតហ៎អឺបើមិនលូនរត់ទឹកលូនរត់ម៉ូតូបងចងតើចងចងចកេះចងដៃចងជើងដើមស្វាយនឹងគ្នាកត្រាក់ចិត្តខ្ជិះហើយឲ្យតែឃើញអាចមន់អូទាញមកលឹកទីមកលឹកវាច្រឡំនឹងវាមានអាសូកូឡាណាអាចមន់អាចទៀនអឺតែអាចមន់នឹងដូចតែសូកូឡាគាត់ថាវាល្វីងតើអេបងឲ្យមិនដឹងចាលឹកស្រីតែមួយអេយើងចង់ដឹងមិនបើយើងចង់ស៊ីបាទយើងតែចាយើងលឹកហើយបានយើងប្រាប់បងអូនយើងអត់ដឹងហងយើងទៅបដៅបងអូនយើងហើយមានរឿងមួយទៀតដែលបងខឹងអាគ្រឿនបងនិយាយពិតណាអត់និយាយកុហកឲ្យបងប្អូនឲ្យចាំវារឹកណាស់កាលពីក្មេងណាវាកើតមកបាន4-5ឆ្នាំ
វាធំម្ខាងតូចម្ខាងតោកតោកអឺបាទឪពុកបងឲ្យបងរៀងរាល់ព្រឹកយកផេះនឹងទឹកបាយហ្នឹងលុញលុញប្អូនលុញច្បាច់លុញឆ្លីទៅថានេះប៉ិនមេដៃនេះប៉ិនច្អល់ដៃហ្នឹងអញ្ចឹងឆ្លីឆ្លីឲ្យវាប៉ិនគ្នាផៃជា3 4ឆ្នាំអូនណាបងព្រលឹមឡើងគឺមុនទៅរៀនគឺការងារលុញផ្លោគ្រឹះហ្នឹងលុញដល់ឲ្យស្មៅនេះអើតែលើស្មៅទៅឥឡូវបើអញ្ចឹងបានថាខឹងឥឡូវសុំមើលរឹកអត់ឲ្យមើលហើយយើងលុញយ៉ាងទូចអូយអូនហើយគេហៅថាសៃលុញបាយបិទបាយលុញបាយយីមែនតើអត់យកនេះកំ pl ៃឥឡូវហៅវាមតួតែស្រួលឯទៀតគាត់ដេកយាយយាយលើកអីបិទឲ្យទាំងនោះមូលដ្ឋានដូចទី3ទីសួរថាបងមិនមានសួរបងបានបែបបែបទៅសួរបងបងបងពាក់មីលុញលុញបងឯងឲ្យស្មើគ្នាមែនអត់បងតោកតោកហ៎ហើយស្បត់ផងមុននេះស្បត់ងាប់ផងអូច្រឡំអញ្ចឹងនោះអញ្ចឹងបងពាក់មីកុហកទៀតអញ្ចឹងគាត់កុហកហើយតែជឿណាគេនេះយ៉ាអូនឯងតែសួរបោយបោយទៀតអូនអើយឯងបាបហ៎ឯងបាបអានេះថាបាបទេអត់បាបទេអូនឯងបាបហើយមានព្រះជាស័ក្តិសិទ្ធិមានឯងក៏រឿងផ្លោកឲ្យព្រះស័ក្តិសិទ្ធិដែរហ៎ក៏រឿងអញលុញផ្លោកហ៎ឯងតែក៏ប្រដឹងដល់ធំម្លេះតែទៅម៉ែតែទៅឪច្បាស់ទោះអញតែទៅម៉ែទៀតតែទៅម៉ែបាទអញតែទៅម៉ែអូនណាបងចង់មនុស្សបងបរិសុទ្ធស្មោះត្រង់មនុស្សស្មោះត្រង់ទៅមើលឯងអូអានេះនមឹកគុណមែននេះនេះម៉ែស្វាយរៀងនេះអោះត្រង់ទៅម្ដាយបងហើយអោះអោះណាបាទហើយស្រីស្អាតក៏អោះទៅម្ដាយបងឯងដែរខ្ញុំជឿហើយសួរគាត់មើលអាណាគេធ្លាក់ដោគូជួយទៀតសួរម្ដាយគេអាណាធ្លាក់ដោសួរបងឯងសួរអាណាជីបុកដើមព្រីងអីគូងាប់លប៉ុយពេលខ្ញុំមិននៅលោកម៉ែម៉ែម៉ែតន់មរានេះម៉ែហ៎គ្រឿងម៉ែអីចង់និយាយថាគ្រឿងពីក្មេងវាតោកឆ្វេងឬតោកស្ដាំម៉ែកាខ្ញុំលុញទឹកបាយបិទឲ្យវាហ្នឹងអពោយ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 បងគ្រឿនក៏អាបងពាក់មីក៏គេនឹងមកកម្មវិធីឡើងកម្មវិធីអីគេហ្នឹងមុនគាត់និយាយចឹងដែរផ្ទះនេះចិត្តខាងអូអញ្ចឹងខ្ញុំបិទបាយបិទអីលុញបាយរាល់ពេលអាប៉ោយឯងអាប៉ោយចាគ្រឿនមានតើអូខេឥឡូវអូច្រឡំច្រឡំផ្លោកបងអីចាស់មួយទៀតបែរដាច់មិញដាច់កុំលើកលែងវាវាអត់ចាំអត់ចាំដល់ពេលអញ្ចឹងវាតែបើលើកមកចាំតែតែម្ដាយមួយឯងតាមក្រោយឡូមើលសុំជួយអូនអតិការនេះបាទបងមៀបសួរបងអត់ចេះអូនឯងសូនអូនឯងកាត់ចោលមិនថតទេមិនថតទេមិនអញ្ចឹងបងមិនអញ្ចឹងបណ្ដាញហៅគាត់ជាតារាកិត្តិយសឲ្យអូនឯងអត់ជឿគាត់អូនឯងឲ្យគេតែមកសួរគេគ្រប់គ្នាអញ្ចឹងគេអត់បានដេកទេឡើយមិញហ្នឹងតែມັນជឿគាត់ទៅដែរណាហៅគាត់ទៅទៅអីមែនគេមិនជឿអញទេគេមិនជឿឯងបងប្អូនតានបើសម្ដានគេអត់បានដេកមកកម្មវិធីគឺគេអត់បានដេករហូតមកដល់កំពូលអញឲ្យដេកទេឲ្យគេសួរអញអីដល់គេស្វាយទៀតបើគេស្វាយដល់ស្វាយរៀងទៀតមិញខលទៅម្ដាយបងឯងទៀតបងពាក់មីបងឯងមើលអូនសូនហ្នឹងអូនឯងខលកាត់ចោលទៅមិនអូនឯងមិនជឿគាត់ទៅដែរអូនឯងអាគាត់មកធ្វើអីអើបានហើយបានអញ្ជប់និយាយមួយម៉ាក់និយាយមួយវានិយាយម៉ាក់វិញម៉ាក់វាធំជាងវាទៀតគ្រប់រូបមានអាយុចាប់ពី3ឆ្នាំឡើងលោកម៉ែអីមែនបណ្ដាច់ម៉ែងឲ្យច្បាស់មើលអាណាគេអ្នកតោកប៉ោយតើប៉ោយឯងចាក់គ្រឿនគ្រឿនទេមានតោកឲ្យវាអូខេចុះវាថាអាណាគេជាធ្លាក់ដងងាប់នៅភូមិយើងពីណាគេពីណាស្អណ្ដងងាប់ពីណានៅសាលារៀននៅសាលារៀនវាថាមានគេធ្លាក់ដងងាប់ដឹងផងមើលអញនៅអញដែលបានដើរផងអានេះនៅមិនទេមិញអាខ្មោចលាក់ដងនោះមួយ
នៅខ្មោចជីកកិច្ចគាត់មួយចុះពីណាគេថាជីកកិច្ចវាតបុកដើមព្រីងាប់ហើយពីណាគេអូនឹងថាចេះវាអង្គុយកដាខ្នល់ហើយគេជីកមកដល់វាកិច្ចវាបុកដើមព្រីងាប់អញមិនដឹងទេហើយចុះថាអាណាប៉ុយណាល្មើណាទៅលេងភ្នោខ្មោចណាម៉ែមានទេបងជឿមកលើជឿជឿជឿអូយអានេះអេតែគាត់និយាយមកស្មើដោយសារតែវាមិនអាចបានបម្រើនេះគ្នាទៅម៉ោង 2:10 អញ្ចឹងអាប៉ុអត់មានតែល្មើទៅមើលភ្នោខ្មោចណាទេម៉ែអត់ទេអញ្ចឹងទេអញ្ចឹងអាណាគេគូងាប់ធ្លាក់ដំដងនៅសាលារៀនណាខ្ញុំមិនដឹងហើយវាថាធ្លាក់ដំដងអត់មានអញ្ចឹងម៉ែណាមានអាណាងាប់ធ្លាក់ដំដងណាគ្នាគ្នាវាថាណាគេថាអាណាគេនោះវាតែមើលក្បីហើយវាខូចកង់ជុះច្វាក់កដាខ្នល់មកម៉ូតូនឹងគេចវាបុកដើមព្រីងបត់កកងាប់ជាំឈាមឯណាតាមកជាឯណានេះមែនទេម៉ែការអង្ការការការនៅរៀនការនៅរៀនការនៅរៀនយូរហើយអញនឹងដែរពេលបងពាក់មានអញនៅបួសពេលខ្ញុំនៅបួសឥឡូវគាត់ថាមានអត់ទេតែបុកក្បែរទៅម៉ែដឹងម៉ែចាយូរហើយផ្លេចដែរហ្នឹងហើយម៉ែយីចឹងវាមានតែមខ្លះញូកំពុងជន់កោវាយកម៉ែម៉ែយីចឹងម៉ែម៉ែឯងសូនបុកកន្លះបាត់ហើយស្ទើររកស្ទើរវាយនេះអឺឥឡូវថាម៉ែថាតាមាត់មើលថាអត់អត់ហ្នឹងអត់នេះក៏មានតែប៉ុណ្្នឹងមានអាណាគេគាត់តាំងពីទូចទូចញ៉ាំវាមិនមែនក៏ផ្លេចឆែកដែរយូរហើយអូតែមទៀតហើយតោមួយបាត់ហើយបាត់ទៀតហើយតែមួយប្រហែលម៉ែច្បាស់ថាប៉ោយតើបអាប៉ោយតើអាគ្រឿងមានតើបអីវាអូបានទេបាយវាកងវាធំមួយខាងទួយមួយខាងរីតទឹកបាយទៅបាត់មានតែស្មើវិញតើពីណាគេណារីតខាងខ្វាក់បងបងពួកឯងហ្នឹងឯងនេះគេប៉ັດគាត់ច្រឡំក្បាលដែរច្រឡំគាត់ប៉ុន្តែការកម្មវិធីផ្ទះនិយាយខាងមួយថ្ងៃនិយាយថាអំគ្រឿនហ្នឹងហើយបងច្រឡំមកគឺចុះឥឡូវបងនៅច្រឡំថាគ្រឿនហ្នឹងឥឡូវយើងបកស្រែកបាទអ៊ំស្រីគាត់ចាញ់មកបកស្រែកហើយបកស្រែកចឹងថានោះវាមួយចំណុចហ្នឹងបងច្រឡំឯងមិនមែនកុហកឯងប៉ះរឿងប៉ັດមែនតែបងច្រឡំបាទប៉ុន្តែអា3នោះវាភូតគ្នាបាទហើយម៉ាក់ម៉ាក់គេញើបងប្អូនអស់គ្នាឃើញហ៎អានេះវាភូតទេខ្មោចឯណាគោះងាប់ពេលតែឯងមិននៅនោះអញ្ចឹងសរុបក្តីមកវិញមកគឺអាគ្រឿនកុហកហើយចំណែកបងគឺបងនិយាយរឿងពិតខ្លះក៏រឿងថែមខ្លះអញ្ចឹងណាបាទប៉ុន្តែតែរឿងដែលបងនិយាយពិតហ្នឹងតើតូននឹងប្អូនបងដែលមានបញ្ហាផ្លូវចិត្តផ្លូវចិត្តហើយនឹងប្រពន្ធបងមានអមនុស្សចូលហ្នឹងវាជារឿងពិតបាទបាទគេបងបែងចែកអត់មាននិយាយលេងសើចទេដោយសារវាជារឿងពិតហើយសូមបញ្ជាក់បងប្អូនដល់ថាមិនដឹងថាប្រម៉ូតលក់អីទេបាទបាទអូខេអ្នកទាំងអស់គ្នានេះគឺជារឿងទាំងអស់ដែលបងពាក់មីចែកបានចែកម្លែកក្នុងថ្ងៃហ្នឹងហើយគាត់បានចែកម្លែករឿងកំ្លែងក៏ច្រើនដែរហើយរឿងពិតគាត់ដែរគាត់បានចែកម្លែកគឺមាន2រឿងទីរឿងទី1ជាមួយនឹងគ្រួសារគាត់ទីរឿងទី2ជាមួយនឹងប្អូនស្រីរបស់គាត់ហើយហេតុអីបានគាត់ហ៊ាននិយាយការប៉ັດដោយសារអីគាត់មានវីដេអូជាផុសតាំងវីដេអូជាផុសតាំងវីដេអូច្រើនដែលជាផុសតាំងបាទបាទអញ្ចឹងអើយបងប្អូនអរគ្នាពេលដែលឃើញក្រុមគ្រួសារសមាជិកគ្រួសារណាម្នាក់មានបញ្ហាសតិអារម្មណ៍មានអារម្មណ៍យើងមើលទៅឃើញថាវាមិនយើងមិនគិតថាគាត់មានបញ្ហាសតិអារម្មណ៍ដោយសារវាភ្លាមភ្លាមពេកបាទបាទទៅនិយាយម្នាក់ឯងទៅជាល្វើល្វាយអញ្ចឹងបងប្អូនសូមដាក់អារម្មណ៍ទៅពីរចំណុចកុំដាក់អារម្មណ៍តែមួយចំណុចបាទបាទកុំដាក់អារម្មណ៍ថាទៅពេតពេតចំណុចអាចមានខ្មោចចូលមែនបាទបាទប៉ុន្តែបើយើងដាក់អារម្មណ៍ថាខ្មោចចូលខ្មោចចូលមើលគេធ្វើយើងភ្លេចគិតបណ្ដោយកូនទុកឲ្យយូរប៉ះបោះដល់គូក្បាលគឺកាន់តែធ្ងន់បាទអញ្ចឹងសូមបងប្អូនដាក់អារម្មណ៍ទាំងពីរបាទគ្រូខ្មែរក៏មើលពេតក៏ទៅបាទបាទអញ្ចឹងណាដើម្បីអីដើម្បីឲ្យគាត់បានព្យាបាលបើមានបញ្ហាមកទៅពេតព្យាបាលជាមានឆ្នាំគេលេបជាប្រចាំហើយឆ្នាំហ្នឹងគឺដែលបងសង្កេតមើលគឺឆ្នាំធ្វើយើងដេកឲ្យគេងលក់ស្រួលអីចឹងទៅកាលណាយើងគេងលក់យើងអត់មានការគិតច្រើនលវើលវាច្រើននិយាយច្រើនគឺឲ្យគូក្បាលសម្រាកយើងទៅឲ្យគូក្បាលសម្រាកបាទយើងដែលយើងនៅសុកសុកខ្លួនឯងសុកបាយទៅទៅបាយអីចឹងមកបញ្ហាការគិតអញ្ចឹងយើងញ៉ាំអាហ្នឹងទៅធ្វើឲ្យយើងគេងលក់ទៅលែងអីវិញអញ្ចឹងណាប៉ុន្តែសូមបងអូនលើកក្រោយបើសិនណាបងអូនកុំចង់ឲ្យមានបញ្ហាលើការគិតសូមហៅតារាកយុសមើលផងមើលអើយខ្ញុំបើកប្រជាជាតិមើលចេះឲ្យតាកោចែមសំនឹងល្អហើយដូចអាគ្រឹតអីយកមក7ទុកអូយអានេះដូចចែមចន្ទរាមនឹងល្អល្អហើយយើងមិនត្រូវហៅបងប្អូនគាត់មកចែមចន្ទសរឿនមកទៀតហ៎នោះទៅអីមកភូតទាំងអស់ហ្នឹងអាណាងាប់កោពេញភូមិម៉ែមិនដឹងផង
ណាបាទអញ្ចឹងសរុបមកវិញរឿងខ្មោចរឿងអីនេះយើងនិយាយខ្លះលើសខ្លះតាមខ្លះប៉ុន្តែដូចបងរឿងអង្កែបគឺរឿងប៉ិតបាទប៉ិតអង្កែបឡងមែនប៉ិតប្រកបមែនអត់ទេយើងមិនទេណាមិនណាអត់ជឿទេរឿងហ្នឹងបើឯងជឿឯងមិនធ្វើអញ្ចឹងទេខ្ញុំចង់ជឿប៉ុន្តែអាគួរទូខ្ញុំវាថាអាយជឿអត់អីបងពាក់មីទេហើយឮឈ្មោះពាក់មីស្អីក៏អាយកុំជឿដែរតែបានស៊ីងកែផ្ទាល់បណ្ដឹងតែថ្ងៃដាក់ចូលមាត់ហើយដកចេញវិញហ្មងដកមកចលក់អំបិលទឹកត្រីសិនដូចតែខ្ញុំបាននិយាយដូចរាល់ដងអញ្ចឹងកម្មវិធីរបស់យើងគឺជាកម្មវិធីបង្កើតមកក្នុងនៃកំសាន្តបែបមួយទៀតបើអ្នកអស់គ្នាចង់មើលកំ plaign យើងទៅមើលបងពាក់មីអីចឹងទៅអ្នកដែលចូលចិត្តសារកំ plaign ហើយកម្មវិធីរបស់យើងគឺគ្រាន់តែអ្នកចូលចិត្តរបៀបកំសាន្តបែបរន្ធត់ជូនអ្នកជននឹងតែងតែសំណពរបងឯងជាមួយនឹងគ្រឿនច្រើនខ្លាំងហ្មងតាំងពីស៊ីសិនទី1ដល់ស៊ីសិនទី2សំណពរលោតប៉ុន្តែយើងបានរបកកំហើញមួយថ្មីណាបាទអាតោកមើលអាគ្រឿនទេបងអាបោយទេបងបោយហ្នឹងហើយឡើយយើងដឹងហើយទីនឹងដៃរាប់ឆ្នាំច្រឡំបងប្អូនវិញច្រឡំកាន់ណាបាទអរគុណច្រើនអរគុណច្រើនបងកម្មវិធីនេះបងបានមើលដែរបាទប៉ុន្តែគាត់ថាបងមិនដឹងថារនិយាយអីឲ្យគេរន្ធត់ដូចគេបាទវាអត់មានមានតែកែមដឹងអេរងកែមរន្ធត់តាអូអស់រន្ធត់ទាំងកែបហើយអត់ទេដីសាយអត់ខ្ញុំគិតថាគាត់អាសាមើលសោខ្ញុំអាលើកមើលលើកមុនខ្ញុំព្រឺសបលោតចឹងសបលអាចាក់កែមបាទអូអញ្ចឹងជាចង់ក្រោយខ្ញុំសូមអរគុណបងមែនតើហើយក៏ជូនពរកម្មវិធីបងទាំងអស់ឲ្យកាន់ដំណើរការកាន់តែច្រើនហ្នឹងហើយហើយbusiness បងផ្សេងផ្សេងកាន់តែជោគជ័យបាទជោគជ័យទាំងរឿងការងារទាំងរឿងស្នេហាជូនពរម៉ាក់បងជាមួយនឹងប៉ាបងមានសុខភាពល្អសុខអត់ភាពល្អគាត់ភាពល្អទាំងពីរបាទបាទហើយសំណពរទៅបងអូនគ្រឿនគុំគុំអូនប៉ុណ្្នឹងបានអូនអូប្រដាប់បញ្ញាមកទៅអូនទៅរឿងខ្មោចដាក់ដូចអីបាក់ដោះសាយអើម៉ែឪលែងទួស្គាល់លែងដឹងឮតាណាងាប់ហើយអីវាទៅភូតមនុស្សទាំងចឹងជាចឹងអរគុណដល់បងប្អូនគ្នាជូនពរសុខសប្បាយទាំងអស់គ្នាហើយចូលរួមមើលសប្បាយសប្បាយក៏រន្ធត់ក្នុងកម្មវិធីនេះហើយថ្ងៃនេះបងវាមានរន្ធត់តិចសើចច្រើនបាទដោយសារមិនដឹងថានិយាយមិនឲ្យគេខ្លាចបាទប៉ុន្តែរឿងកែខ្លាចខ្លាចមិនអរគុណបងប្អូនអរគុណវិធីបាទក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែគាំទ្រទស្សនាកម្មវិធី Back Talk ភ្លឺ Background ងាត់តាំងពីស៊ីសិនទី1រហូតដល់ស៊ីសិនទី3ខ្ញុំនៅតែអរគុណតដែលហើយជាពិសេសអ្នកដែលគាំទ្ររហូតហ្មងទោះប្រិយមិត្តថ្មីក៏យើងអរគុណដែរដោយសារមានការគាំទ្រច្រើនមែនទែនអញ្ចឹងខ្ញុំអធិការអរគុណមែនទែនហើយយើងក៏អាចមាន season 3បានដោយគ្មាន Smart Asita ដែរអញ្ចឹងអ្នកនរគ្នាអាចប្រើប្រាស់សេវាកម្មដ៏ល្អបានជាមួយនឹង Smart Asita ចុងក្រោយមានពាក្យពេចចុងក្រោយអរគុណបងប្អូនអរគុណដែលបានតាមដានទស្សនាដែលខ្ញុំនិយាយហើយគុំអាគុំគុំនិយាយវាអាហ្នឹងខ្ញុំនិយាយបាទហើយបងប្អូនគុំស្ដាប់វាកុំជឿស្ដាប់បានជិះកុំជឿស្ដាប់បានកុំជឿហើយអរគុណបងប្អូនដែលបានស្ដាប់ខ្ញុំហើយជឿខ្ញុំចុងក្រោយបាទជំនួសមុខឲ្យអង្កែបចាប់អូយអត់ជឿសាច់តែគេចង់តែចង់ចាប់អត់ចាប់ហើយចាប់ចាប់អូខេ